아프리카 탄자니아에는 어려운 가정 형편으로 교육을 제대로 받지 못하는 학생들이 여전히 많습니다. 탄자니아 학생들을 위해서 한국 청년들이 문화 교육에 나섰다고 하는데요. 자, 이번에 소개해드릴 젊은이들도 네. 이 청춘을 무기 삼아서 전 세계를 돌면서 1년 동안 봉사활동을 펼쳤다고 합니다. 네. 머나먼 이국 땅 에티오피아에는 축구를 통해서 희망을 전하는 동포 청년이 있습니다. 현지 축구단 코치로 일하면서 한국식 팀플레이와 협동심을 가르치고 있다고 하는데요. 세계 각국에서 온 자원봉사자들이 학교 외벽에 벽화를 그리고 있는 중이다. 세계 지도를 그리는 봉사자들의 얼굴이 낯설지가 않다. 근데 우리나라 자원봉사단이 아프리카의 큰 잔치 중에 하나인 아프리카 대학체전이라는 행사에서 눈부신 활약을 펼치고 왔는데요. 네, 에티오피아 정부 관계자분들도요. 네. 그 열정적인 우리 봉사단 분들의 모습에 정말 감동을 하셨다고 합니다. 이런 게 바로 국위선양 아니겠습니까? 네. 우리 봉사단이 해외에서 뜻깊은 일했다는 게 정말 자랑스럽고 아주 그 주말을 맞이해서 훈훈한 소식 잘 봤습니다. 여기 굿 뉴스콜을 통해 진정한 행복을 만난 사람들이 있습니다. 우리는 1년 동안 자신의 한계를 뛰어넘었고 마음을 나누며 함께 흐르는 법을 배웠으며 그동안 알지 못했던 내 모습을 발견하면서 변치 않는 사랑을 만나 변화되는 행복을 배웠고 이제 또 다른 변화를 향해 나아갑니다. 세계 최고의 굿 뉴스코 해외 현장 프로그램 인큐베이팅 사람을 키웁니다. 교육봉사 프로그램을 통해 교육과 경험의 장을 만듭니다. 우리는 세상을 바꾸는 디자이너입니다. 사회봉사 프로그램으로 현지에 실질적인 도움을 줍니다. 빈 종이 위에 꿈을 디자인하는 자기개발형 봉사 문화 외교 프로그램으로 한국 문화와 현지 문화의 교류를 실현합니다. 우리는 마음과 마음을 잇습니다. 선도 봉사 프로그램으로 사람들에게 기독교 정신을 바탕으로 희망의 메시지를 전합니다. 위대함은 평범함을 깨는 것입니다. 민간 외교 프로그램으로 세상에 큰 일을 할 수 있는 리더로 성장해 나갑니다. 선택의 폭이 넓은 월드와이드 해외봉사 굿뉴스코 해외봉사단은 세계 최다 보유국가인 95개국에서 해외봉사를 진행합니다.
everyone. Today we're going to have another exciting time. Today we're going to learn a brand new song composed for IYF by the Gracias Choir. So today we're going to learn the official IYF song. Within challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Take a look the world that surrounds you, discovering how we're unified, loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day, so we will run a long life's race. IYF, the spring of change, planting every field with seeds of hope and happiness. IYF, tomorrow's faith, the compass in our hearts, the guide to a brighter way. Traveling on life's road together, heading for that destination. It is just a day away, and we will run a long life's race. Youth in challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Who are we? IYF. Okay, everyone, so now I'm going to read the song. Please follow along as I read it. So I will read and please repeat. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. One more time. Youth in challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Now we're going to continue reading down. Take a look the world that surrounds you, discovering how we're unified, loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day, so we will run a long life's race. One more time. Take a look
the world that surrounds you, discovering how we're unified, loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day, so we will run a long life's race. So we're going to practice up until here together. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Take a look at the world that surrounds you, discovering how we're unified. Loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day, so we will run a long life's race. Okay, very good. Now let's try it one more time from that point, up until the middle. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Take a look at the world that surrounds you, discovering how we're unified. Loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day, so we will run a long life's race. Okay, so now we're going to continue. I will read the rest of the lyrics and you repeat after me. IYF, the spring of change, planting every field with seeds of hope and happiness. One more time. With seeds of hope and happiness. IYF, tomorrow's faith, the compass in our hearts, the guide to a brighter way. One more time. IYF, the spring of change, planting every field with seeds of hope and happiness. IYF, tomorrow's faith, the compass in our hearts, the guide to a brighter way. Now we're going to continue traveling on life's road together, heading for that destination. It is just a day away, and we will run a long life's race.
And then again, youth and challenges. Building unity. Joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Who are we? IYF. All right, so now we're ready to sing the song from the beginning to the end. We're going to sing it two times in a row without stopping, from beginning to the end, two times. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Take a look at the world that surrounds you, discovering how we're unified. Loving kindness with understanding, becoming hope's bright shining light. Friends who never met each other, heading for one destination, moving closer every day. So we will run along life's race. IYF, the spring of change, planting every field with seeds of hope and happiness. IYF, tomorrow's faith, the compass in our hearts, the guide to a brighter way. Traveling on life's road together, heading for that destination. It is just a day away, and we will run along life's race. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Who are we? IYF. One more time. Challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Take a look at the world that surrounds you, discovering how we're unified. Loving kindness with understanding, becoming hope's bright shining light. Friends who've never met each other, heading for one destination, moving closer every day. So we will run along life's race. IYF, the spring of change, every field with seeds of hope and happiness. IYF, to
guide to a brighter way. Traveling on life's road together, heading for that destination. It is just a day away, and we will run along life's race. Youth and challenges, building unity, joining every heart throughout the world. There's no other place more beautiful, filling every heart with joy and happiness. Who are we? IYF. So thank you very much. I hope you enjoyed the song time that we learned today. Thank you. Thank you very much. And now we have a special congratulatory message from the Honorable Emmanuel Mulenga, who is the Minister of Youth, Sports and Child Development from the Republic of Zambia. But, Pontom Mok, Somanchain, Rod Muntre Krusum Yuvetun Zambia, Emmanuel Mulenga Mok, Klang Santriakta Obosato. The founder, Lukurbakoksu Chis Tamanuk IYF, Luk Protein IYF, Nak Doknom Kompulne Protein Nimunimui, leaders of various countries, Pondanak Doknom Yuvetun, youth leaders. Nek tengok ni dah curum kami ti, luk luk serai nek ning kanya. Dah kini mai curum kami ti world cam tam online cina pipa mapai. Kecik serai lo neng aksa to tom jumpu kenyum. Kenyum cik Emmanuel Mulenga ci ruat menteri. Kerusung api wat kaya la, semarap koma neng yu vetun, na protek Zambia. Ladies and gentlemen, lok lok serai nak ning kanya du chi yeung tengok ni dong tu mul mun khoi nang phnei by the covid 19 taw sa te khmang sa tra covid 19 dal ot au yeung chup chum chmuai khnie who has made it difficult for ban chi khnie mun nai churum chmuai nak tengok ni ban te but the wisdom which is pon te taw sa te pranya ur bo krum kangi tal turut minat kam bi thini ke twip tang mul by going through online top job ning pdo pdo tamura online across the continent using the online connect dokno ngakani seize this opportunity to somtlang omna kundal krum kangi dai ba kamithini dai tfo oi monu ying mnek mnek top job khni ha chup chum khni ban tamura kamithini ying top job khni pdo pdo tomlai Rin wapa thua chi chran hai prasrai tek tong khni ban the platform we are going to use du chi ying tang khni dong to teach each other about different cultures across the ying krup khni so tai min wapa thua seng seng khni that we have different means thana phi bruna khok khni but youth connect pon tai ai wa world camp tam online chnam pi pa ma phai ning thua ying rup room Somtlang amnokun modong tiet tamra welcome tam online chnam pipo maphai somtrung protein podol nak teo khnie preng ning protein podol nak teo khnie ning yuvetjun Thank you so much for that wonderful message. We now have another congratulatory message from His Excellency Epso Campbell Barr, who is the first Vice President of the Republic of Costa Rica. But, Kamiti Bontuap, Sumanchi Nanu Protein Tapte Costa Rica, FC Campbell Barr, Moktlang Santrekta Obosato. Quiero enviar un saludo cordial. Yuvechun Chichran, Del Turum Kamiti Ontrachiet, Baktao Yonka Sumpon Yuvechun Ontrachiet, Lok Luxray Nakning Kanya. Hai som chumrip su kok da da lukru pakok su dal chi stha manak angka sompon yu vechun antra chi así como a todos ning chumrip su dal nak tengok ni y quisiera enviarles un saludo a la gente joven que está reunida esa gente kyum som chumrip su dal yu vechun teng lai tai kumpong tai khat kham para intercambiar tamoi prasrai tak tong khni chmui monu pipop lo a ustedes hai nak tengok ni dai khompreng tambai bando bandal nak toknom ning samrai sangkum do lo prosal
그 아이 범포 겁나들 이행 땡어 크니에 나왔었다 이행 너 나크보 이행 깐때 끝비자로 나 나왔었다 내악 땡어 크니에 하이 까민저 타 떨어뜨서 무라이쩟 담보이 투와이 로꺼이니 러브로살랑 내악 땡어 크니 꿈풍 따서 무라이까 플라프도 더톰 섭탕아이니 지칭 벨라 더띠엣 유베 쭌 끝비자로나 능 나우뚜 로버 넥싱 크린타 꿈풍때 끝비자로나 삐까룸박 날모누 덕떠이 능 유베 쭌 너 프로테니니 꿈풍때 쭈 프로테 넥떼어 크니 쭈쭈 담바이 뚜뚤 껌랑 쥐무이 크니에 짜이 그룹렉 워퍼트와 담바이 아피와 지치란 하 좀뿌 넥떼어 크니 날 꿈풍때 이리엔 쥐무이 크니에 그님쯤 어버사또 잼피 둥쩍덜 냑땡어 크니에 그님쯤 하 냑땡어 크니 타 지 줌노한 네이 볼르 비프로 냑땡어 크니 문트럼 따이 짜바럼 르클루나잉 뻔너 그다이 어피쩍 민둠눌 코트럴 짜바럼덜 냑땡어이 하이 벙그린 삐까 레하봉 땀으로 에리아 버드로버 냑땡어 크니에 까삐 파리탄 땡민 둠눌 코트럴 지지라한 띠엣 고롭 크니 더빈 뜸목 꿈풍 떼벙까 성꿈 러어 프로살 럭농 크리에 달민 중그 출렁 리일달 내클라 아이끄타 탕아 안아꽃 잉 문지 발로아 본때 크님 문성사이 타 잉 꿈뿡 때 벙까 나나꽃 러어 브로살 크님 끄타 벨 웰리 룸박 능 아잉 그 문우 잉 아이 벙하이 너워이워이 러어 징게 로버 클루나이 하 잉 브럭거지 로 크이 너워이워이 러어 범폿 비 유웨춘 지피세 크이 넥땡어 크니 달 꿈뿡 때 립점 크이 유웨춘 달 레아벙 클루나이 밤보이 벙까 룩거이 더 러어 벙까 프로테 더 러어 벙까 성꿈 더 러어 벙까 꾸룸 꾸루사 더 러어 하이 벙까 문우 러어 루알 대트나이 아우까 니 달 유웨춘 비폼 룩 줌줌 크니반 크인 타 끄지 아우까 더 러어 멘텐 그냥 끄타 니 지벨 벨리 달 뿌덜 껌랑 더윈 더목 뚜뚤 범포 껌더 지지란 하 의리인 삐 꾼 선밭 두루버 냅뒀더이 짜이 그룹렉 수번 문우 잉 싸맞기 크니에 하이 벙까 로꺼이 달 아이 따 지무이 크니반 더스라이 꾸룹반냐 하 날 꼬마미엔 하이 브럭꺼 지쭈이 아미인 수번 너희 통아 안아꽃 친하이 부르듯 밭 주번 잉 떨어때 끝비자로 나타 투어 양맷 르크 세트켓랑 잉 떨어때 미수번 하이 땀으로 아까 쩡 숨번 지무이 크니에 떨어 끝하 벙까 나올까 양맷 그념 성큼타 곰나 친하이 브로덧 능 세크리 썬야 날 또 뚫 땀으로야 위치사 썰어빠 오프토아 클라이 지띠 잡부담 날 쭈이 크농까 앞이 왓 성꿈 땡라이 넥땡어 크니 민 검랑 삐세 달 범라 꾸룸 크루사 성꿈 능 꾸룹 프로테 땀으로 검랑 삐세니 잉 박 트위 지지란 더 스와잉으로 문우 달 뚫어까 좀 누이 잉 쭈이께 땀달 잉 반선 예아지 무이께 하우 뚫어때 쭈이 아오이께 민 검랑 트머이 유베춘 땡라이 날 쭈쭈 크니 너트나이니 숨 냅땡어 크니 컷컴 투어까 크농 깡이 날 냅땡어 크니 쭈 프로떼 담보이 까니 잉쿵뿡 때 컷컴 주무이 크니에 물 프넥 주무이 크니에 썸브라이 따오 스크레스 올라인 할 쿵뿡 때 번째인 스마트피 브로버 냅땡어 크니에 그냥 좀 주무립 수호덜 냉땡어 크니에 더 민첫 고로 어버사또 냉땡어 크니에 날밤 막 아홉까 날 쭉쭉 크니 반 땀으로야 온라인 어버사또 크농까 날 립점 아홉까 날 뭔가 깜 미티 비픽사 크니에 능 짜이 룸렉 지무이 크니 반 그냥 좀 주무립 수호덜 냉땡어 크니 양 꺾으달 크농 깜 미티 뭐이 팅아이니 날밤 크농 스타라 핍 잭스타인 끄미 주무릉 칠렁 릴달 잉 문맨 끝달 삐빤야 한우떼 숨 끝하 끄민 꾸룹 아우까 달 루박랑 크린타 우루알 뺄 달민 위밭 잉 짰까 깡이 섬칸 능민 덤너스라이 더 어짜 반치 아이 섬브라이 섬꿈 능 브로테사 더 어짜
Ơn nhạc nà đại cùng phong tay xâm lưng mới anh nạc khi anh thái thuộc cả nì bàn. Nhạc nèo khi cùng phong tay xâm lưng mới anh nạc nì. Khi nhóm xâm chung rịp xu yang có cứ đá bí Costa Rica. Nhạc nèo khi đại chỉ chung nuôn nơi bồn lứ. Nhưng chỉ chung nuôn đại bạc phở xâm dục chí nèo úp sắc. Hay ổ cũng đôi nhạc nèo khi nhé. Đại bóng ca lục coi đôi lọ bổ xa. Tạm bởi một nút chỉ tràn. Thank you very much. And now we're going to see a special Pacific Island culture performance. But, Ponto Mokjika Samdai Ngopatua Samot Pacific Hangtbong. Ateti Matala! Wote! Lang wa yau eh ne nimo to bolu toi hai mai love ke manino My love ke manino Okay.
Thank you very much. Now we have a very special time to once again remember why we have freedom, because of the people who lived and died for it. So we're going to have a special documentary about a Korean War veteran who fought for that freedom. The title of tonight's documentary, Why I Fought for Freedom. 마 번통 목 집에 밀리 날 물 비디오 더 비세. 솜투스나 비디오 스토이 비 하이드 보이크님 떠수 담바이서의 핍 날 직사이 핍 윤 아이크사 로버티 힌 증자 선크림 고래 머퍼이 브람 미토나. ป้ามาบ่ญหายป้าแม็กมายืนมาจังเคยป้าอุ่นดัทนะนึ่งพ้องเถ้ยต้าเตยลื้นต้าเตยจังแต่อะลื้ออุ่นกาดมาหายจังสีบอนมันคลายเตยจิใบเกาะเตยป้าง้อใครดังเตยจังปุ๊บป้าเมียนแต่สีบอนมันเนี่ยกดอ๊ะดังพ้องจังจังป้าถวยดังนะอ๊ะป้าอ๊ะสาวมาชกป้า ថ្ងៃទី14ខែមិនិនាមេសុរាថ្ងៃនេះគឺជាថ្ងៃដែលប្អូនប្រុសអាយុខុសគ្នារបស់ខ្ញុំបានកើតមកនៅពេលដែលបានលើថាប្អូនប្រុសខ្ញុំបានកើតមកហើយខ្ញុំនឹងឪពុកខ្ញុំបានទៅមន្ទីរពេទ្យដោយសារតែប្អូនខ្ញុំមិនដឹងបានជាវាតូចហើយគួរឲ្យស្រឡាញ់ម្ល៉េះប៉ាដឹងអត់ថាថ្ងៃហ្នឹងនៅសាលាមានរឿងអី អូអូនជេវុននៅណាជេវុនទៅតែគេមិញទេជេវុនកូនប៉ាហេបងដឹងហើយដឹងហើយជេវុនកូនប៉ាតេងតេងតេងអូកូនប៉ាសាច់ហើយកូនយើងសាច់ហើយអូនបងប៉ណ្ណឹងបានហើយដឹងហើយជេវុនកូនប៉ា អូយបងដៃមិនតាន់នឹងលៀងផងអើយថាដឹងហើយដឹងអីទេបងយ៉ាប់ហ្មងបងឯងគីមស៊ីវុនមិនបានចេះអត់ចេះស្ដាប់អញ្ចឹងឯងឥឡូវរឿងក្បាលមែនហើយថៃឯងគូទៅត្រូវរំពាត់ខ្លះហើយមើលទៅហើយមិនហ្នឹងឯងមនុស្សឲ្យឆាប់ហើយធន់ណាថ្ងៃទី29ខែតុលាមេឃងងឹត ជាមួយថ្ងៃដែលគួរឲ្យធុញទ្រាន់ព្រោះប្អូនខ្ញុំបានកើតមកប៉ាខ្ញុំមើលមុខខ្ញុំខុសពីមុនរឿងតូចតាចក៏ដោយក៏ស្ដីបន្ទោសខ្ញុំខ្ញុំស្អប់ប៉ាខ្ញុំស្អប់អូនគីមស៊ីវុនឥឡូវអាធ្វើអីបានស្មើនឹងទៅម៉ៅម៉ាក់ទៅផ្សារមកផ្លែតឯងនៅមើលប្អូនផងដឹងហើយ Anh thả ơi, Snyat Kim Sibon à. Anh chút hay Sibon à, Sibon à Nè Kim Sibon Anh chút mến Anh ta thua chân nạp ôn à ខ្ញុំមិនអាចបំភ្លេចទឹកមុខដល់កាយរបស់ប៉ានៅពេលដែលគាត់វាយខ្ញុំនោះបានទេខ្ញុំបានខំប្រឹងដើម្បីអត់ទោសឲ្យគាត់ប៉ុន្តែនៅពេលដែលខ្ញុំឃើញមុខរបស់គាត់ការក្បត់ការឈឺចាប់និងគំនុំដែលមាននៅក្នុងចិត្តខ្ញុំវាកាន់តែធំទៅៗខ្ញុំមិនអាចព្រួយត្រាចិត្តរបស់ខ្ញុំបានទេ បង ឥឡូវនៅណា អូបងនៅកន្លែងបុណ្យសព បង ស៊ីវុនមិនទាន់មកវិញទេ ហើយអត់ទេមកទៀត ខ្ញុំមិនដឹងធ្វើម៉េចទេ បងឯងជួយដោះស្រាយតិចមើល ថាម៉េច? បងដឹងហើយ ណែ ហើយពួកសេះច្រើនមែន? អឺ មកមួយវិញ គ្នាត្រូវទៅមុនណា
Ờ, ta ơ. Hãy lỡ tù sắp ấy. Lỡ còn ấy đã. Sấy, mà đồ đã sắp trên kia lớn luôn. Nó kia. Thôi, đắng này. Mạch khó này. Ờ, khi này ta muốn anh chăng? Ai nhà lâu nè nà hết ấy ba mình lướt tù sập ba thưa bố chưa bà rõm ấy nè mấy ba mình tập tê mạng cập phông bà rõm chắp tê tôi có đòi lươn mấy ba mình tập tê lục ba bà nhóm tư trong quay nhóm tiết mến bà quay nhóm chư nhung khlạch nhung ở trong thử tia đây ở trong ấy nhung sập nhung sập nhung bắt giật sập khăn nè ngay nụ nhung có bán chạy chênh bịp tia bê nụ đôi chị thu chất tay mặt đồng nhung trong chạy chênh hay khăn ông bê nụ nhung bán score gồm news cup chỉ cả sẽ bán chất bằng loài ca nơi các đại bộ tế tan bởi dạ mật phẹ nhung có chạy chênh bịp tay cổ rế đôi chỉ rốt tranh hình chân, hai tay protein cho mấy khả. Tay protein cho mấy khả, thằng này phiết lên lồng bạ trên ca cất smart ở bọc nhồng. Quần tay, miếng tay mấy đỏ sauce át nơi bên lồng nghiết. Chịp tay mấy phô cả chụp, đường miếng cai chỉ cho ra hạ đôi chỉ thật lẹo cho mòn chân. Tôi giang ná, nhưng sợ bài chợ đời xa. Nhiều bán chợ tranh phi còn lại đặt tay đặt thơ bọc nhiều. My grades are down from A's to D's. I'm way behind in history. I've lost myself. Nè, chụp sân. Điên nè, mà anh đong ấy à? Khoan đập bắt nước thơi thở ớt ban đây mến. Bà bạn nào? Nè, Chivon, anh mẹ chạy bật play là hồ chân hả? À lỡ xam xong này tiên nè, hát ở toàn màn cho bà bọt phong. Nàng ai, chân màn thà, khó tích tuyết, mà lõng là tử, tụi bốn á, hướng. Lõng gì? Lên sách mến. Ở ngoài đẹp khó nhanh thở ca vì ơi thở tập ba mình to tiết ban. Mấy bản thơ hay hay chân, khơi khó là hồ đất. Nè, mấy chân bán gì đó thật năng hả? Ban này, nhưng chụp bật tiên của ban này, hát tập bộ anh á. Nè, Kim Chivon. Jimmy, nà kết thúc chân, hả? Bật dùng phim. Này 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 này. Sẽ lấy như cái nào? Jimmy á, thở mua tia đây. Vì á, to tành chân á, bắn xong, bạc ba hờn mừng mừng. Jimmy, Jimmy. Nghiêm gì vâng? Anh chú thấy, cuối khách nè, khi ông mình chất phê khách, khách chế mì rốt nơi tối ta dùm bùa bục, ở môi chì vật đồ chì khá nhóm. Cùng nật nâng, vì phô lao nơi khá nông chất bỏ khá nhóm. Khá nhóm có bán chạy chênh tư tiếng chương tổ tê. Khá nhóm trong miên giúp hẹo mong côn nè. Nè, Phạc Trong Nhân, mấy bán xe ai kì phía hát bao chân? Khá anh thác bao ngày nâng à? Ô mèn, phải ở chân. Lệch. Càng nghe bỏ ấy ngày thơ tầng ơ. Hãy sắp lệch bao an nhầm. Hãy mơ nghe nhầm mến. Chào tập bao cả lướn. Xong tốt nè. Bà tay. À lỡ bà nhập ta hiệp cho mà khá đầm mí. Chân chăm sai kì. Sai. Nè. À nâng chứ hướng bao hãy nghe. Tài dương chân bẹo vì ở lỡ. Chào tập bao cả lướn. Hai mà chăm mạch sạch. Đăng ngay. Bao cả ban. Bao tới ban này. Cô hủy awesome nói mến. Nguyên nè khó xóa nâng á. Nè, hãy anh phở sẽ bố tuân sọ bỏ nhau mến. Ờ, ớt phóng, nhưng phở cái chọp ta. Chẳng ồ, tay khăn năng bị đợi bỏ dương ta. Nhưng ở trong trao đấy nghe. Tại ơi sẽ bố nâng dương mơ tích bàn ấy, mà ấy. À, mến, bê mong xâm át, nhưng bố vi chọc nông thông xâm em ba đấy nâng. Hãy anh chứ ba hai ồ. Phở bỏ dương xót nâng á, chẳng mơ tại dương hồ khơ nhá.
ថាមែនមែនហ៊ានកុហកទៀតណែឆុងណាហេយើងក៏កាយមើលអស់តែអត់មានឃើញទេហ៊ានកុហកយើងផងហេបងឯងទៅកាយក្នុងធុងសម្ញាមែនដើម្បីរកវាឈួតមែនថាម៉េចឈួតនឹងឯងកុំចេះទៅហួរនឹងបែបហ្នឹងដឹងទៅបើសិនជាទៅប្រទេសចាមៃកាដែលគ្មានប៉ាខ្ញុំស្មានថាអាចចាក់ចេញពីការឈឺចាប់បានប៉ុន្តែគំនុំព្យាបាលចំពោះប៉ាមិនបាត់នោះទេថែមទាំងធ្វើឲ្យអ្នកនៅជុំវិញខ្លួនខ្ញុំត្រូវវេទនាទៀតហើយមិនដឹងជាពេលណាទេគ្មានមូលហេតុខ្ញុំក៏អង្គុយយំរាប់ម៉ោងម្នាក់ឯងមិនដឹងជាយ៉ាងម៉េចទេដូចជានៅក្នុងខ្លួនខ្ញុំមាននរណាម្នាក់ចេះតែនិយាយឲ្យខ្ញុំយំឲ្យតែពេលឮសំឡេងនោះខ្ញុំក៏អង្គុយយំស៊ីវ៉ុនឯងទៅអីណែគេញុំទៅស៊ីវ៉ុនឯងតាំងស្មារតីឡើងឈប់យំគីមស៊ីវ៉ុនឯងសម្លឹងឲ្យចំភ្នែកខ្ញុំមកហើយស្ដាប់ពាក្យខ្ញុំមកច្បាស់ហេតុអ្វីបានជាឯងយំខ្ញុំមិនដឹងទេចេះតែមានសម្លេងខ្លួនឲ្យខ្ញុំយំគេថាខ្ញុំយំរហូតចាប់ពាក្យឥឡូវឯងស្ដាប់ខ្ញុំឈប់យំឯងឈប់យំប៉ុន្តែខ្ញុំឈប់មិនបានទេស្ដាប់ខ្ញុំណាស៊ីវ៉ុនឈប់យំរួចទៅអង្គុយនៅទីនោះឯងនឿយហត់មែនទេឯងពិបាកមែនទេមនុស្សដែលនៅជុំវិញឯងសុទ្ធតែធ្វើឲ្យឯងវេទនាមែនទេចាគេសុទ្ធតែធ្វើឲ្យខ្ញុំនឿយហត់ចឹងអូឯងចង់មានសុភមង្គលតែដូចជាគេកំពុងតែរំខានឯងសំបីតែគ្រួសារក៏ធ្វើឲ្យឯងនឿយហត់មែនហើយអ្នកគ្រូមានអ្នកណានៅខាងខ្ញុំទេមិនដឹងថាហេតុអីគេធ្វើអ៊ីចឹងដាក់ខ្ញុំសំបីតែប៉ាក៏ដោយខ្ញុំក្មេងតែអត់ដឹងអីសោះតែមិនបានជីកត់វៃខ្ញុំយ៉ាងនេះហេតុអីបានជីកត់វៃខ្ញុំយ៉ាងនេះប៉ាជីប៉ាមិនត្រូវធ្វើបែបនេះទេខ្ញុំជាកូនស្រីគាត់នឹងហើយស៊ីវ៉ុនទោះបីជាខ្ញុំចង់បំភ្លេចយ៉ាងណាក៏មិនអាចបំភ្លេចវាបានដែរមិនអាចបំភ្លេចបានទេនឹងហើយតែស៊ីវ៉ុនប៉ាឯងគាត់តែងតែវាយឯងរហូតឬគាត់តែងតែវាយយោអត់ទេស៊ីវ៉ុនឯងធ្លាប់ឮពីរឿងដើមឈើតបជាប់គ្នាទេសាក់ស្ដាប់ម្ដងមើលអីចានៅក្នុងព្រៃយ៉ាងជ្រៅមានដើមស្រល់ដ៏ធំមួយនៅថ្ងៃមួយមានកូនវល់បានមករកដើមស្រល់នោះហើយសូមឲ្យជួយថាខ្លួនត្រូវការកន្លែងតោងសូមឲ្យតោងផងបានទេដើមស្រល់ដែលមានចិត្តទូលាយដូចជាមាត់របស់ខ្លួនក៏ព្រមទទួលយកកូនវល់ដ៏តូចក្មេងខ្ចីនោះដោយរីករាយដើមស្រល់បានចែករំលែកជីវជាតិទាំងឡាយទៅឲ្យកូនវល់ក៏ប៉ុន្តែវាបានលូតលាស់យ៉ាងល្អដោយមិនបានឃើញពីសេចក្តីស្រឡាញ់របស់ដើមស្រល់ទេ
គិតថាដើមស្រល់រំខានដល់ការដែលខ្លួនលូតលាស់ដូច្នេះហើយវាបានចាប់ដើមពាត់ខ្លួនជុំវិញដើមស្រល់យ៉ាងតឹងដើមស្រល់វិញទោះបីជាវេទនាយ៉ាងណាក៏ដោយតែបានទ្រាំដោយសេចក្តីស្រឡាញ់ដើមស្រល់ដែលទ្រាំបែបនេះមួយឆ្នាំពីរឆ្នាំទីបំផុតក៏មានជំងឺរហូតបកទល់ពេលនេះទើបដើមវល់វាបានដឹងខ្លួនការដែលខ្លួនអាចលូតលាស់បានគឺដោយសារតែសេចក្តីស្រឡាញ់របស់ដើមស្រល់ដើមវល់ពិតជាអរគុណហើយមានចិត្តសុំទោសខ្លាំងណាស់វាក៏បានជាអោបដើមស្រល់យ៉ាងកក់ក្តៅដើមឈើពីរដែលរួមតែមួយយ៉ាងនេះបានคล้ายទៅជាដើមឈើដ៏ស្រស់ស្អាតជាងដើមឈើណាណាទាំងអស់ចឹងខ្ញុំជាដើមវល់ឬមែនហើយដូចជាដើមវល់ស៊ីវ៉ាន់ឯងក៏មិនអាចឃើញពីសេចក្តីស្រឡាញ់របស់ឪពុកគិតថាឪពុកស្អប់ឯងធ្វើឲ្យចិត្តរបស់ឪពុកឯងឈឺចាប់ខ្លាំងណាស៊ីវ៉ាន់ការតបជប់គ្នាបានន័យថាជាការប្រស្រ័យតាក់ទងគ្នាមនុស្សក៏ដូចគ្នាដែរនៅពេលដែលចិត្តហើយនឹងចិត្តបានទំនាក់ទំនងគ្នាគឺមានសុភមង្គលខ្លាំងណាស់ហើយក៏មានការផ្លាស់ប្ដូរកើតឡើងដែរឥឡូវនេះឯងបោះចោលគំនិតរបស់ឯងហើយតបជប់ចិត្តជាមួយឪពុកឯងទៅយ៉ាងម៉េចដែរចាអ្នកគ្រូនឹងហើយតៃស៊ីវ៉ាន់នៅក្នុងនេះមានសេចក្តីស្រឡាញ់មួយទៀតសេចក្តីស្រឡាញ់អីទៅមើលនៅទីនេះមើលតើឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសុគតជំនួសយើងរាល់គ្នានោះគឺក្នុងកាលដែលយើងនៅមានបាបនៅឡើយផងដោយសារព្រះអង្គស្រឡាញ់យើងខ្លាំងបានជាទ្រង់បញ្ជូនព្រះរាជបុត្រាមកឲ្យលាងសម្អាតបាបរបស់យើងក្រោយពីស្ដាប់ប្រសាសន៍អ្នកគ្រូហើយខ្ញុំគ្រាន់តែបោះគំនិតខ្ញុំចោលមួយប៉ុណ្ណោះពិតជាស្រាលណាស់ចំពោះប៉ាដែលខ្ញុំធ្លាប់តែមានចិត្តស្អប់បែរជាកើតមានចិត្តសុំទោសវិញហើយនៅពេលដែលខ្ញុំបែរចេញពីគំនិតខ្ញុំខ្ញុំបានឃើញថាមនុស្សដែលនៅជុំវិញខ្លួនខ្ញុំពួកគេទទួលការឈឺចាប់ខ្លាំងប៉ុណ្ណាដោយសារតែខ្ញុំខ្ញុំពិតជាសុំទោសខ្លាំងណាស់ខ្ញុំបានទៅរកពួកគេម្ដងម្នាក់ម្ដងម្នាក់ហើយសុំការអភ័យទោសពីពួកគេពិតជាអស្ចារ្យណាស់កាន់តែសុំទោសចិត្តខ្ញុំកាន់តែភ្លឺឡើងបន្តិចម្ដងបន្តិចម្ដងហើយក៏ជាលើកដំបូងដែរដែលខ្ញុំមានចិត្តសុំទោសចំពោះប៉ាចង់យ៉ាងណ៎ឲ្យបងជួយអីអោះបងខ្ញុំបោកអាវបងឯងរួចហើយណែមិនមែនទេមិនមែនហឹងណឹងទេឲ្យបងសុំទោសរឿងពីមុនផងបងរៀងហួសហេតុណាស់មែនណែអោះបងអូអូបងស្រីខ្ញុំអត់បានប្រើរបស់បងឯងទេណាមិនអីទេប្រើក៏បានដែរហើយរឿងដែលបងវាយឯងលើកមុនសុំទោសផងណាអូបងស្រីបងឯងមែនអត់ណាណែស៊ីវ៉ាន់អញកាត់អីអ្ហ៎គ្មានអីទេកន្លងមកខ្ញុំមិនដាច់ស្គាល់ចិត្តពួកឯងទេខ្ញុំគិតពីខ្លួនឯងពេកពួកឯងនៅហត់ណាស់មែនទេសុំទោសណាពិតជាសុំទោសមែនភឺសបឡាបងឯងចេះនិយាយពាក្យអញ្ចឹងដែរអ្ហ៎អេពួកយើងអាហារល្ងាចហ្នឹងគឺមាន់ដុតណាគេមកយឺតស៊ីបានតែកទេវើយតោះតើលឿនអូខេអូម៉ែទៅទៅមុននៅបន្តិចទៀតបងទៅចាបងMm.
Alo. Alo, pa. Miền rừng ấy. Pa. Pa. Hỏi con xong tớ. Tình lòng một. Nói xa tới con. Ba lòng bạ chứ đàn nè. Nhưng mà anh kết tha. Ba sợ có nhau mày. Nhung, ta anh tới cất thà. Luôn anh hót ta mình hề anh. Ba, con sống tàu. Ba, con hai. Con hai. Sivon, ba khó khăn. Ba mình bàn đằng ta. Chết con sợi ba chui chắc làm bồn na. Tôi hỏi ông phục nó khổ lên đi bỏ bàn tì. Ba mình khó về. Ngày đã thôi ba làm mà. Chỉ có nhôm. Nè sắp ba có chị nhung chị vốn ơi thật khổ lắm bạc lắng bên nà tơ không sợi đó sợ sợ bỏ ba thôi anh nơi hót nè ba con nó ba. Ba, con thân anh ba. Con thân anh ba. Ba. Ba có thân anh con đây. Ba. สมาชิกกดนิวส์คอได้บ้านร้องจำขยมได้ชีมนุษย์กระต่ายไปคลุนไอ้หนึ่งถ้อยปูเกตตัวกาชี้จับจิจรันซามอนนิมได้แต่งตัวเมียนขยมได้สมเด็จจูจอดพองแอมละไฮพองนั่งหลุดครูได้แต่งแต่กบกงเนื้อปีกร้อยหายถูกใบจิขยมเมืองเงี้ยอย่างน่ากอดได้จนเจ็ดประเทศนู้แต่งแต่งอย่างยมดาขยมหายมอกใบขยมชีวิตระบบขยมมวยชนะได้ประเทศจะไหมคะเพื่อขยมบ้านยลปีศิกได้สลายในบ่อปุ๊กในขยมมันได้ทลอบยลกาไปขยมในประเทศกุเรขยมปัจจัยมีสุขภาพมงคลนะให้นี้บ้านจะขยมจ้องตลอดใต้ประเทศจะไม่ขาวิ่งออกกรุ่นจันHello everyone, welcome again to another performance by the world famous Gracias Choir. You know, Gracias doesn't just perform music, but they have started Tres Jordi music schools all around the world where they are raising the next generation leaders and that are spreading the music around the world. បាទប៉ុន្តែមុខជាឆាករបស់ក្រុមចម្រៀង Gracias ក្រុមចម្រៀង Gracias មិនត្រឹមតែសម្ដែងប៉ុណ្ណោះគឺបង្កើតសាលាតន្ត្រីសេសូរីលើពិភពលោកបង្រៀនពីលោកីដ៏ពិតនៃតន្ត្រីហើយកំពុងតែខិតខំបណ្ដុះបណ្ដាលអ្នកដឹកនាំដែលបន្តចំនួនក្រោយ So tonight they prepared another wonderful round of performances but we're going to start off with a baritone solo by baritone Shin Ji-hyuk followed by a marimba solo by marimbist Dae-hyun Yoon 네첫번째순서로는มีโซโล่รบบาริทอนชินจิฮอกนึ่งมีการประกอบมาริมบารบยุนเดฮันไอจาวินตาลาคาวซาCosa sento in qual lato io cadea perfidi io voglio di tal modo punirvi piacer mio la sentenza sarà
amase, pagase la vecchia pretendente. Pagarla in qual maniera? E poi vi Antonio che un incognito Figaro ricusa di dare una nipote in matrimonio. Coltivando l'orgoglio di questo mentecatto, tutto giova un raciro. Il colpo è fatto. Vedrò mentre io sospiro, felice un servo mio. È un ben che in van desio, e il posseder dovrà. Vedrò per man d'amore unito un vil oggetto chi me despon affetto che per me poi non ha, che per me poi non ha. Vedrò mentre io sospiro felice un servo mio, vedrò che un ben ch'io desidero e posseder dovrà. Vedrò per man d'amore unito un vil oggetto che me destò un affetto che per me poi non ha, che per me poi non ha. Vedrò, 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 vedrò. A non lasciarti in pace non vo questo contempo, tu non nascesti audace, tu non nascesti audace per dare a me tormento e forse ancora per ridere di mia infelicità. Già la speranza sola delle vendette mie quest'anima consola e giubilar mi fa, e giubilar, e giubilar mi fa. Ah, che lasciarti in pace non vo questo contento, tu non nascesti audace per dare a me tormento e forse ancora per ridere di mia infelicità. Già la speranza sola delle vendette mie quest'anima consola e giubilar mi fa, e giubilar, e giubilar mi fa, e giubilar, e giubilar mi fa, e giubilar mi fa, e giubilar mi fa. Thank you.
Thank you so much for those beautiful performances. Well, once again, we're ready for our final stage this evening, a performance by the full Gracias Choir. But pantom mukti kasam dang chung krai robok krom jomring Gracias. Sum tea dai swa kum krom jomring Gracias yang klang klang. Thank you.
ayudará. Vale la pena una vez más. Saber que se puede, querer que se pueda, quitarse los miedos, sacarlos afuera, pintarse la cara color esperanza, tentar al futuro con el corazón. Oh.
thank you so much for those wonderful performances. Once again, it's time to listen to the sermon of Pastor Oksu Park, who is the founder of Christian Leaders Fellowship, which has preached the gospel to over 350,000 pastors around the world as they receive change and are now working together to spread hope around the world. 박옥수 목사님께서는 본가 사합보안 약덕놈 크리보리삿 CLF하셨습니다. 땀으로 약감이티니 약덕놈 크리보리삿 삼섭람문내약 르피퍼블로 또뚜까 플라프도 크롱짓 꿈풍따이 쪼름 깡이 덮는 러 다이룸 쪘다이무이. So without further ado, please welcome Pastor Oksu Park. 솜때아다이 클랑클랑 수학꿈 로크루 박옥수. ជំរាប សួរ បងប្អូន ឥឡូវ ថាស៊ី ជំនុំ អាប ឥឡូវ មក សំណុំ កំសាមនេះ នៅ ក្នុង ព្រះ អង្គ យើង អាច ជួប ជុំ គ្នា ម្ដង ទៀត ពិត ជា អរ ព្រះ គុណ ណាស់ អាកាដេមី ស្កាន ជា គ យងថា ទ្វេ ទ្រកា បាន្នេ នៅ ម៉ោង អាកាដេមី ខ្ញុំ បាន ចូល មើល តាម វីដេអូ ជំនាញ វ៉ាស អាកាដេមី យើង ឃើញ អ្នក ជំនាញ ជា ច្រើន បាន អញ្ជើញ មក ហើយ ដឹក នាំ អាកាដេមី នំ អរំដោះគាត់ មើល ទៅ ពិត ជា លយ មែនតើន មាល់ស្មិត ច្រើន សុន ឆាន ជឿន នំ កំសាន ហើយ នឹង រាល់ ម៉ោង ល្ងាច ខ្ញុំ អាច អធិប្បាយ ព្រះ បន្ទូល បាន ពិត ជា អរ ព្រះ គុណ ណាស់ មនុស្ស យើង រស់ នៅ ក្នុង លោកី គឺ តែង តែ ជួប ជាមួយ នឹង បញ្ហា ជា ច្រើន ប៉ុន្តែ បកាល ណា យើង បាន ស្គាល់ ព្រះ យេស៊ូវ ច្បាស់ លាស់ ហើយ បើ យើង មាន ព្រះ យេស៊ូវ នៅ ក្បែរ ហើយ បើ យើង មាន ចិត្ត ទៅ វិញ ទៅ មក ជាមួយ នឹង ព្រះ យេស៊ូវ នោះ បញ្ហា អ្វី ក៏ មិន មែន ជា បញ្ហា ទេ វា ខ្លាយ ទៅ ជា ព្រះ ពរ ទាំង អស់ ហើយ ខ្ញុំ បាន ទទួល ព្រះ ពរ ដែល អាច និយាយ ពី ត្រង់ បាន ខ្ញុំ សូម ឲ្យ មាន ព្រះ អង្គ ធ្វើ ការ នៅ ក្នុង ចិត្ត របស់ អ្នក ទាំង អស់ គ្នា នៅ ថ្ងៃ នេះ ក៏ សូម អាន ព្រះ គម្ពីរ យ៉ូហាន ជំពូក 8 អាន ពី ខ 1 예수는 감람산에 가시다 아침에 다시 성전으로 들어오시니 백성이 다 나오는지라 앉으사 죄를 가르치시다 다이 ព្រះ 예수 ត្រង់ យាង ទៅ ភ្នំ ដើម អូលីវ វិញ ដល់ ព្រលឹម ឡើង ត្រង់ យាង ត្រឡប់ ទៅ ក្នុង ព្រះ វិហារ ហើយ បណ្ដា ជន ក៏ មក ឯ ត្រង់ នៅ ត្រង់ គង់ ចុះ បង្រៀន គេ រួច ពួក អាចារ្យ និង ពួក ផារីស៊ី គេ នាំ ស្ត្រី ម្នាក់ ដែល បាន ទាន់ នៅ ដំណេក មក ឯ ត្រង់ កាល គេ ដាក់ ស្ត្រី នោះ នៅ កណ្ដាល ជំនុំ ហើយ នោះ ក៏ ទូល ថា លោក គ្រូ ស្ត្រី នេះ គេ ចាប់ បាន កំពុង ដែល សហាយ ស្មន នឹង គ្នា រី ឯ ក្នុង ក្រឹត វិន័យ លោក ម៉ូសេ បាន បង្គាប់ ឲ្យ យើង ខ្ញុំ ចោល ស្ត្រី យ៉ាង នេះ នឹង ថ្ម ដូច្នេះ តើ លោក គិត ដូច ម្ដេច គេ ទូល ដូច្នោះ ដើម្បី នឹង លបងល ត្រង់ ទេ ប្រយោជន៍ ឲ្យ តែ បាន រឿង ចោត ប្រកាន់ ត្រង់ ប៉ុណ្ណោះ ប៉ុន្តែ ព្រះ យេស៊ូវ ត្រង់ ឱន ទៅ សរសេ នៅ ដី ដោយ ព្រះ អង្គុរី វិញ តែ ដែល ព្រោះ គេ ចេះ តែ សួរ បាន ជា ត្រង់ ងើប ឡើង មាន បន្ទូល ថា អ្នក ណា ដែល គ្មាន បាប សោះ ចូល ឲ្យ អ្នក នោះ ចោល នាង និង ថ្ម ជា មុន គេ ចោះ រួច ត្រង់ ក៏ ឱន សរសេ នៅ ដី ម្ដង ទៀត ជ័យ ក៏ មាន ស្មន្ទ យ៉ាង심의 가치로 깔 បាន លឺ ពាក្យ ទាំង នោះ ហើយ បញ្ញា ចិត្ត គេ បាន ចោល ប្រកាន់ ទៅ ខ្លួន នោះ គេ ក៏ ថយ ចេញ ទៅ ម្នាក់ ម្ដង ម្នាក់ ម្ដង ចាប់ តាំង ពី មនុស្ស ចាស់ ជាង គេ តរាប ដល់ អ្នក ក្រោយ បងអស់ យេស៊ូវ ឡើងទៅ សល់ នៅ តែ ព្រះ យេស៊ូវ និង ស្ត្រី នោះ ដែល នៅ ចំពោះ ទ្រង់ ប៉ុណ្ណោះ ព្រះ យេស៊ូវ ងើប ឡើង វិញ ឃើញ តែ ស្ត្រី នោះ ក៏ មាន បន្ទូល ថា នាង អើយ ពួក ដែល ចោល ប្រកាន់ នាង តា នៅ ឯ ណា គ្មាន អ្នក ណា កាត់ ទោស នាង ទេ ឬ អី នាង ទូល ឆ្លើយ ថា គ្មាន ទេ លោក ម្ចាស់ រួច ព្រះ យេស៊ូវ មាន បន្ទូល ទៅ ថា ខ្ញុំ ក៏ មិន កាត់ ទោស នាង ដែរ អញ្ជើញ ទៅ ចុះ តែ កុំ ធ្វើ បាប ទៀត ឡើយ
이땅이2000년이지났습니다ព្រះយេស៊ូវយីមកផែនដី2000ឆ្នាំកន្លងទៅហើយជាជារយេស៊ូវមកពីតែគេជាអនុនដែរអៃឡូវនេះរូបកាយនៃព្រះយេស៊ូវមិនមែននៅផែនដីទៀតទេប៉ុន្តែខ្ញុំបានជួបជាមួយព្រះយេស៊ូវគឺនៅថ្ងៃទី7ខែតុលាឆ្នាំ1962ហើយចាប់ពីពេលនោះព្រះយេស៊ូវបានក្លាយទៅជាអ្វីៗទាំងអស់របស់ខ្ញុំបើយើងមើលនៅក្នុងព្រះគម្ពីរឃើញមានសិស្សរបស់ទ្រង់ម្នាក់ឈ្មោះយូដាអ៊ីស្ការីយុតគាត់គឺជាកូនសិស្សរបស់ព្រះយេស៊ូវកូនសិស្សរបស់ព្រះយេស៊ូវទាំងអស់12នាក់គាត់គឺជាម្នាក់ក្នុង12នាក់នោះប៉ុន្តែគាត់បានលក់ព្រះយេស៊ូវក្នុងតម្លៃ30រៀលមែនហើយអ្នកខ្លះគ្រាន់តែ1រៀលក៏លក់ព្រះយេស៊ូវដែរអ្នកខ្លះគ្មានបានអ្វីក៏លក់ព្រះយេស៊ូវដែរគាត់និយាយយេស៊ូវនេះមានការឈីសត្តនកាលមិនយសានចំណែកស្ត្រីធ្វើកំផិតដែលបាននៅជាមួយព្រះយេស៊ូវនាងនៅក្នុងសន្តានដែលត្រូវគេសម្លាប់នឹងថ្មតែដោយសារតែមានព្រះយេស៊ូវនាងមានជីវិតវិញចំណែកយូដាអ៊ីស្ការីយុតវិញទោះបីគាត់គឺជាសិស្សរបស់ទ្រង់តែពេលដែលគាត់ឈរនៅមុខសេចក្តីស្លាប់គាត់មិនបានទទួលជំនួយមិនបានទទួលការជួយមកពីព្រះយេស៊ូវទេ ក្រោយឆ្នាំ1962មានព្រះយេស៊ូវទ្រង់គង់នៅក្បែរខ្ញុំទ្រង់តែងតែធ្វើការដែលខ្ញុំគិតស្មានមិនដល់ជាមើលសង្កាមកុំកត់នីលរីចំមល់បាននដែរឥឡូវនេះខ្ញុំគិតមើលទៅមានរឿងដូចជាសុបិនច្រើនមែនតើទ្រង់បានធ្វើឲ្យខ្ញុំផ្សាយដំណឹងល្អបាននសារមទ្រី우리집에도제사받거든그얘기도너무감격스러워하이너빠이데ខ្ញុំលឺថាមានជនជាតិជាច្រើនបានសាប់ប្រែបន្ទូលរបស់យើងទទួលសេចក្តីសង្គ្រោះកាលជាថ្មីពិតជាអព្រះគុណទ្រង់មែនតើជាពិសេសក្នុងឆ្នាំ2020នេះដោយសារតែកូវីដ-ប្រទេសជាច្រើនកំពុងតែរងទុក្ខវេទនាបើយើងមើលនៅក្នុងប្រវត្តិសាស្ត្រសាសនាគ្រឹះកាលណាយើងមានការរំបាកដោយសារតែការរំបាក់នោះព្រះអង្គតែងតែដឹកនាំយើងហើយតែងតែប្រទានព្រះពរដល់យើងវិញពិភពលោកទាំងមូលកំពុងតែវេទនាដោយសារតែកូវីដប៉ុន្តែដោយសារតែកូវីដនេះក៏ព្រះអង្គបានបើកផ្លូវឲ្យយើងខ្ញុំអាចផ្សាយដំណឹងល្អជុំវិញពិភពលោកពិតជាអរព្រះគុណមែនទែននៅថ្ងៃបូនរੂឡើងវិញនៃព្រះយេស៊ូវមានមនុស្សប្រមាណ2លាននាក់បានចូលមកស្ដាប់ព្រះបន្ទូលដើមខែឧសភាយើងតែងតែបើកសិក្ខាសាលាយ៉ាងធំក្នុងឆ្នាំនេះយើងបានទៅតាក់ទងជាមួយនឹងស្ថានីយ៍ទូរទស្សន៍ដើម្បីផ្សាយបន្តផ្ទាល់នៅព្រះបន្ទូលការអធិប្បាយរបស់ខ្ញុំរយៈពេល90នាទីទាំងអស់11ម៉ោងមានស្ថានីយ៍ទូរទស្សន៍276កន្លែងមិនទទួលទឹកប្រាក់អ្វីទេគឺបានផ្សាយពីព្រះបន្ទូលរបស់យើងខ្ញុំគឺ말씀을들은사람이약한15억이된다고이야기를들었어요하이투스네키촌ដែលបានទស្សនាប៉ុស្តិ៍ទូរទស្សន៍ទាំងអស់នោះសរុបទាំងអស់1000លានអ្នកជាងពេលព្រឹកឡើងខ្ញុំងើបហើយខ្ញុំបើកអ៊ីនធឺណិតឃើញមានលោកគ្រូជាច្រើនបានផ្ញើទីបន្ទាល់អំពីសេចក្តីសង្គ្រោះសូមទោសផងឥឡូវនេះក៏ខ្ញុំហាក់បីដូចជាខ្ញុំកំពុងតែនៅក្នុងសុបិនអញ្ចឹងមានព្រះអង្គគង់នៅជាមួយយើងឲ្យយើងផ្សាយដំណឹងល្អពិតជាអស្ចារ្យខ្លាំងណាស់ស្ត្រីធ្វើកំផិតនេះត្រូវគេចាប់បាននៅពេលដែលកំពុងតែធ្វើកំផិតតែម្ដង
កាពុតនាងត្រូវស្លាប់ហើយត្រូវคลายទៅជាគំនោថ្មប៉ុន្តែមិនដឹងជាយ៉ាងម៉េចមានមនុស្សម្នាក់បាននិយាយថាគឺក្នុងចំណោមអ្នកដែលកំពុងតែអស់នាងទៅឲ្យច្រឡងភ្នំដើម្បីគប់សម្លាប់នាងនឹងថ្មស្រាប់តែម្នាក់នោះនិយាយថានាំស្ត្រីម្នាក់នេះទៅជួបព្រះយេស៊ូវម្ដងមើលក្រែងព្រះយេស៊ូវថាស្រឡាញ់មនុស្សមានបាបទៅសួរគាត់មើលគាត់ឲ្យសម្លាប់ឬក៏មិនសម្លាប់អូអាយឌីរបស់ឯងពិតជាល្អណាបើសិនជាទ្រង់មានបន្ទូលថាឲ្យសម្លាប់នាងនឹងថ្មគឺបានន័យថាពាក្យសម្ដីរបស់ទ្រង់ដែលថាមកដើម្បីមនុស្សមានបាបគឺជាពាក្យមិនត្រឹមត្រូវហើយបើសិនជាមិនឲ្យសម្លាប់នាងនឹងថ្មបានន័យថាគឺជាអ្នកលំលងក្រឹតវិន័យពីព្រោះក្រឹតវិន័យឲ្យសម្លាប់ស្ត្រីបែបនេះនឹងថ្មមនុស្សពិតជាគួរឲ្យចម្លែកខ្លាំងណាស់ទោះបីជាព្រះយេស៊ូវបានយាងមកផែនដីនេះមានរូបកាយដូចជាយើងខ្ញុំក៏ដោយទោះបីជាព្រះយេស៊ូវមានរាងកាយដូចជាមនុស្សយើងហើយយាងមកផែនដីនេះប៉ុន្តែទោះយ៉ាងណាទ្រង់គឺជាព្រះឥតាងឯងកានេមមរីកោអូសោសទ្រង់បានយាងមកដើម្បីសង្គ្រោះយើងខ្ញុំពាក់សាច់ឈាមដូចជាយើងខ្ញុំមានរាងកាយដូចជាយើងខ្ញុំទ្រង់បានយាងមកដើម្បីផ្សាយពីព្រះបន្ទូលនៃព្រះអង្គផ្សាយពីព្រះហឫទ័យដល់យើងខ្ញុំប៉ុន្តែមនុស្សយើងបែរជាចង់លបងលព្រះយេស៊ូវទៅវិញចង់ចោទប្រកាន់ទ្រង់ទៅវិញពិតជារឿងនេះគួរឲ្យចម្លែកខ្លាំងណាស់ពួកគេបាននិយាយថាលោកគ្រូស្ត្រីនេះត្រូវគេចាប់បាននៅពេលដែលកំពុងសហាយស្មន់នឹងគ្នាចំណែកក្នុងក្រឹត្យវិន័យរបស់លោកម៉ូសេបង្គាប់ឲ្យយើងខ្ញុំចោលស្ត្រីយ៉ាងនេះនឹងថ្មដូច្នេះតើលោកគិតដូចម្ដេចពួកគេបានគិតបើឲ្យចោលនឹងថ្មក៏ខុសបើមិនឲ្យចោលនឹងថ្មក៏ខុសថ្ងៃនេះយើងរោរឿងចោលប្រកាន់ទ្រង់បានហើយប៉ុន្តែមានរឿងអីព្រះយេស៊ូវត្រូវមនុស្សចោលប្រកាន់បាននោះមនុស្សស្មានថាទ្រង់នឹងឆ្លើយថាឲ្យសម្លាប់នឹងថ្មឬក៏មិនឲ្យសម្លាប់នឹងថ្មប៉ុន្តែព្រះយេស៊ូវបានឆ្លើយមកវិញជាចម្លើយទី3អ្នកណាដែលគ្មានបាបសោះអ្នកនោះសម្លាប់នាងនឹងថ្មមុនគេចោះព្រះយេស៊ូវគឺជាព្រះទ្រង់មានបន្ទូលជាចម្លើយទី3ទ្រង់អាចមានចម្លើយរហូតដល់1650អាចមានចម្លើយរហូតដល់78655ចម្លើយព្រះអង្គមិនធ្លាក់ទៅក្នុងអន្ទាក់របស់មនុស្សទេប៉ុន្តែតាមរយៈរឿងនេះព្រះយេស៊ូវបានធ្វើការអស្ចារ្យគឺទ្រង់បានធ្វើឲ្យមនុស្សស្រីដែលធ្វើកំផិតនេះដែលត្រូវស្លាប់តែមានជីវិតវិញក្នុងចំណោមសិស្សរបស់ព្រះយេស៊ូវមានយូដាអ៊ីស្ការីយុតក្នុងទឹកប្រាក់ត្រឹមតែ30រៀលបានលក់ព្រះយេស៊ូវដោយសារតែលក់ព្រះយេស៊ូវក្នុងចិត្តរបស់គាត់គ្មានព្រះយេស៊ូវនោះទេមានប្រាក់30រៀលបានចូលក្នុងកប៉ៅហើយគាត់បានលក់ព្រះយេស៊ូវបើសិនជាយូដាអ៊ីស្ការីយុតមិនទទួល30រៀលនោះទេគឺទទួលព្រះយេស៊ូវវិញបានចឹងព្រះយេស៊ូវប្រកាសជាសុគតជំនួសជីវិតរបស់គាត់វិញប៉ុន្តែគាត់ពិតជាល្ងាលងើខ្លាំងណាស់គាត់បានរាប់ព្រះយេស៊ូវថោកជាង30រៀលទៅវិញប៉ុន្តែស្ត្រីធ្វើកំផិតនេះវិញទោះបីនាងគឺជាមនុស្សស្រីដែលត្រូវគេសម្លាប់នឹងថ្មប៉ុន្តែដោយសារនាងបានមានព្រះយេស៊ូវនាងអាចចាក់ចេញពីសេចក្តីស្លាប់តាំងពីនៅតូចខ្ញុំទៅព្រះវិហារមានព្រះយេស៊ូវគង់នៅមែនតែតែព្រោះតែខ្ញុំធ្វើបាបច្រើនខ្ញុំបានរស់នៅដូចជាមានរបងអវ័យជញ្ជាំងអវ័យបិទបាំងរវាងព្រះយេស៊ូវហើយនិងខ្ញុំខ្ញុំ
្ញុំបានដឹងថារវាងព្រះយេស៊ូវហើយនឹងខ្ញុំគឺមានបាបដែលខណ្ឌជាកណ្ដាលខ្ញុំបានខំប្រឹងប្រែងខ្លាំងណាស់ដើម្បីចាក់ចេញពីបាបនៅថ្ងៃមួយខ្ញុំបានរកឃើញសេចក្តីដែលថាព្រះលោហិតនៃព្រះយេស៊ូវទ្រង់បានរលំជញ្ជាំងដែលខណ្ឌជាកណ្ដាលរវាងទ្រង់និងខ្ញុំហើយចាប់ពីពេលនោះព្រះយេស៊ូវដល់អស្ចារ្យបានគង់នៅជាមួយនឹងខ្ញុំរាល់ពេលដែលខ្ញុំជួបការរំបាកជួបការវេទនាទ្រង់តែងតែនៅក្បែរហើយតែងតែជួយខ្ញុំរៀងរាល់ថ្ងៃសៅរ៍នៅព្រះវិហាររបស់ខ្ញុំតែងតែមានបរិបរដែលរៀបការហើយប្រជុំគ្នាកាលពីអតីតមុនថ្ងៃសៅរ៍យើងបានរៀនពីគម្ពីរអេសធើរជំពូក6អេសធើរនាងគឺជាសះយូដាដែលនាងត្រូវបានក្លាយទៅជាឆ្លើយនៅក្រុងបាប៊ីឡូនហើយរស់នៅក្នុងប្រទេសដែលមានស្ដេចអាហាស៊ីរុសទ្រុតរាប៉ុន្តែដោយសារព្រះគុណយ៉ាងពិសេសអេសធើរបានក្លាយទៅជាអគ្គមហេសីរបស់ស្ដេចហើយអ្នកដែលមានអំណាចបន្ទាប់ពីស្ដេចគឺជាមនុស្សម្នាក់ឈ្មោះហាម៉ានប៉ុន្តែហាម៉ានមិនដឹងជាយ៉ាងម៉េចចេះតែមានរឿងចង់សម្លាប់ម៉ាទេកាយដែលជាសះយូដានៅពេលដែលហាម៉ានបានដឹងថាម៉ាទេកាយគឺជាសះយូដាគាត់ក៏គិតថាស្អប់ម៉ាទេកាយមិនសម្លាប់តែម៉ាទេកាយទេចង់សម្លាប់សះយូដាទាំងអស់តែម្ដងហាម៉ានក៏ទៅគាល់ស្ដេចហើយនិយាយថានៅប្រទេសយើងមានសះមួយគឺសះយូដាពួកគេគឺជាអ្នកដែលរំលងច្បាប់នៅនគរយើងខ្ញុំចង់សម្លាប់សះយូដាទាំងអស់ហាម៉ានក៏បានសរសេរព្រះរាជអង្ការតាមចិត្តរបស់គាត់នៅថ្ងៃទី13ខែ12ឲ្យសម្លាប់សះយូដាទាំងអស់ដោយសារស្ដេចទុកចិត្តហាម៉ានក៏ធ្វើតាមហាម៉ានគេបានយកព្រះរាជអង្ការនេះទៅបិទនៅគ្រប់ខេត្តគ្រប់ក្រុងជាព្រះរាជអង្ការដែលមានត្រារបស់ស្ដេច ថ្ងៃទី13ខែ12សះយូដាទាំងអស់មានតែរងចាំសេចក្តីស្លាប់តែប៉ុណ្ណោះពេលនោះម៉ាទេកាយប្រាប់អេសធើរថាទៅគាល់ស្ដេចហើយសូមជីវិតរបស់សះយូដាទៅប៉ុន្តែអ្វីដែលគួរឲ្យអស្ចារ្យការពិតនៅក្នុងរឿងនោះគឺមានតែសះយូដាទាំងអស់មានតែត្រូវស្លាប់តែប៉ុណ្ណោះពីព្រោះក្នុងព្រះរាជអង្ការនោះមានត្រារបស់ស្ដេចហើយប៉ុន្តែគួរឲ្យអស្ចារ្យខ្លាំងណាស់ព្រះអង្គបានគង់នៅជាមួយនឹងសះយូដាហើយតាមរយៈអគ្គមហេសីអេសធើរព្រះអង្គបានសង្គ្រោះសះយូដាទាំងអស់ហើយធ្វើឲ្យគ្រួសាររបស់ហាម៉ានត្រូវស្លាប់វិញយើងឈរនៅ1962ទាំងអស់គ្នានៅឆ្នាំ1962ខ្ញុំយល់ថាខ្ញុំគឺជាមនុស្សធ្វើបាបច្រើនមានបាបច្រើនរវាងព្រះអង្គហើយនឹងខ្ញុំមានជញ្ជាំងយ៉ាងងងឹតវាខណ្ឌជាកណ្ដាលប៉ុន្តែនៅខែតុលាឆ្នាំ1962តែខ្ញុំបានជឿព្រះយេស៊ូវហើយខ្ញុំបានរួចពីបាបនេះគឺជារឿងកាលពី58ឆ្នាំមុនរយៈពេល58ឆ្នាំកន្លងមកនេះព្រះអង្គតែងតែគង់នៅជាមួយខ្ញុំយ៉ាងអស្ចារ្យហើយទោះបីខ្ញុំជួបប្រទះរឿងអ្វីក៏ដោយទ្រង់តែងតែផ្ដល់ព្រះគុណនិងសេចក្តីមេត្តាករុណាតើព្រះគម្ពីរចង់និយាយពីអ្វីមូលហេតុដែលព្រះបានចាត់ព្រះយេស៊ូវយាងមកផែនដីនេះគឺដែលប្រទេសមនុស្សយើងខ្ញុំមានបាបច្រើនមានតែត្រូវស្លាប់និងទទួលសេចក្តីបណ្ដាសាអកលជានិច្ចប៉ុន្តែព្រះយេស៊ូវបានយាងមកលោកីយ៍នេះដើម្បីសង្គ្រោះយើងខ្ញុំពីអំពើបាប
ខ្ញុំតែងតែមានបាបខាន់ជាកណ្ដាលលោកវិញព្រះអង្គហើយនឹងខ្ញុំប៉ុន្តែនៅឆ្នាំ1962ដែលខ្ញុំមានអាយុ19ឆ្នាំពេលដែលខ្ញុំអានព្រះគម្ពីរខ្ញុំបានមើលឃើញព្រះបន្ទូលនៃព្រះអង្គក្នុងព្រះគម្ពីរបញ្ជាក់ថាព្រះលោហិតនៃព្រះយេស៊ូវបានបង្ហូរដើម្បីលាងសម្អាតបាបរបស់ខ្ញុំព្រះលោហិតនៃព្រះយេស៊ូវបានលាងសម្អាតអំពើបាបរបស់ខ្ញុំយ៉ាងស្អាតនៅក្នុងព្រះគម្ពីរជាច្រើនកន្លែងដែលបានសរសេរបញ្ជាក់យ៉ាងនេះនៅពេលដែលខ្ញុំអានគម្ពីរហើយអានគម្ពីរទៀតនៅពេលដែលខ្ញុំមើលហើយមើលទៀតគឺពិតប្រាកដថាព្រះលោហិតនៃព្រះយេស៊ូវនៅលើឈើឆ្កាងបានលាងសម្អាតបាបរបស់ខ្ញុំក្នុងព្រះគម្ពីរមិនមែនសរសេរពីរឿងនេះម្ដងពីរដងនោះទេពីគម្ពីររូបបាទរហូតដល់វិវរណៈព្រះអង្គមានបន្ទូលពីរឿងនេះរហូត2000ឆ្នាំមុនដែលព្រះយេស៊ូវយីមកហើយសុគតនៅលើឈើឆ្កាងខ្ញុំក៏បានយល់ថាអំពើបាបរបស់ខ្ញុំត្រូវបានលាងសម្អាតសរដូចហេមៈហើយហើយខ្ញុំបានទទួលជឿសេចក្តីនេះនៅក្នុងចិត្តមុននោះតែសារខ្ញុំធ្វើបាបខ្ញុំតែងតែគិតថាខ្ញុំគឺជាមនុស្សមានបាបព្រោះខ្ញុំលួចកេរក៏ច្រើននិយាយកុហកក៏ច្រើនធ្វើបាបច្រើនណាស់ខ្ញុំគិតថាខ្ញុំមានបាបច្រើនដូច្នេះមានតែចុះទៅឋាននរកតែប៉ុណ្ណោះប៉ុន្តែនៅពេលដែរអានគម្ពីរហើយអានហើយអានហើយអានទៀតព្រះគម្ពីរជាភាសាកូរ៉េទាំងអស់មាន1800ទំព័រជាធម្មតាមួយទំព័រខ្ញុំអាន2នាទីអញ្ចឹង1800ទំព័រអានត្រូវការ3600នាទីបើសិនជាក្នុងមួយថ្ងៃខ្ញុំអានគម្ពីរ10ម៉ោងបានន័យថា6ថ្ងៃខ្ញុំអាចអានគម្ពីរនេះមួយចប់កាលពីមុនខ្ញុំឧស្សាហ៍ឆ្លៀតពេលមួយអាទិត្យមួយអាទិត្យដើម្បីអានព្រះគម្ពីរមួយចប់ហើយនៅពេលដែលខ្ញុំបានអានព្រះគម្ពីរបាន10ចប់20ចប់30ចប់ចិត្តរបស់ខ្ញុំចេះតែចូលទៅគិតបង្កើយព្រះបន្ទូលហើយធ្វើឲ្យខ្ញុំអាចយល់ពីអត្ថន័យដែលព្រះគម្ពីរចង់និយាយប្រាប់ខ្ញុំខ្ញុំបានយល់ពីមូលហេតុដែលព្រះយេស៊ូវយីមកយល់ពីមូលហេតុដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងនៅពេលដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងអស់ទាំងសេចក្តីបណ្ដាសាដែលខ្ញុំត្រូវទទួលគឺទ្រង់បានទទួលជំនួសខ្ញុំធ្វើឲ្យអំពើបាបរបស់ខ្ញុំបានលាងសម្អាតយ៉ាងស្អាតតែម្ដងខ្ញុំបានយល់សេចក្តីនេះអញ្ចឹងហើយបានជាខ្ញុំមិនចាំបាច់ខំប្រឹងធ្វើអ្វីដើម្បីលាងសម្អាតបាបខ្ញុំទេខ្ញុំគ្មានការងារអ្វីដែលត្រូវធ្វើដើម្បីលាងសម្អាតបាបខ្លួនឯងទេពីព្រោះព្រះយេស៊ូវបានធ្វើឲ្យទាំងអស់ហើយខ្ញុំគ្រាន់តែទទួលរឿងនេះនៅក្នុងចិត្តដោយសេចក្តីជំនឿអ្នកខ្លះដឹងថាព្រះយេស៊ូវបានសុគតដើម្បីលាងសម្អាតអំពើបាបរបស់យើងប៉ុន្តែពួកគេបែរជានៅតែនិយាយថាជាមនុស្សមានបាបនោះគឺបានន័យថាពួកគេមិនជឿឈើឆ្កាងនៃព្រះយេស៊ូវទេបើសិនជាទ្រង់សុគតនៅលើឈើឆ្កាងដើម្បីលាងសម្អាតអំពើបាបរបស់យើងមែនគឺបានន័យថាបាបរបស់ខ្ញុំបានលាងស្អាតហើយនៅពេលនោះឯងដែលចិត្តខ្ញុំនិងចិត្តរបស់ព្រះយេស៊ូវបានរួមតែមួយហើយចាប់ពីពេលនោះគម្ពីរពិតជាសរសេរបញ្ជាក់ថាទ្រង់បានសុគតដើម្បីបាបរបស់ខ្ញុំខ្ញុំគឺជាមនុស្សមានបាបច្រើនឃើញមនុស្សជាច្រើនជឿព្រះយេស៊ូវតែនៅតែនិយាយថាមានបាបតែចំណែកខ្ញុំវិញតាមរយៈព្រះគម្ពីរខ្ញុំបានឃើញច្បាស់ណាស់ថាព្រះយេស៊ូវបានសុគតដោយព្រោះតែបាបរបស់ខ្ញុំហើយបានយល់ច្បាស់ថាការសុគតរបស់ទ្រង់បានធ្វើឲ្យលាងសម្អាតអំពើបាបរបស់ខ្ញុំសោះដូចហេមៈនៅពេលដែលខ្ញុំបានទទួលជឿសេចក្តីនេះនៅក្នុងចិត្ត
ទោះបីខ្ញុំគឺជាមនុស្សមានបាបច្រើនក្នុងគំនិតរបស់ខ្ញុំខ្ញុំធ្វើបាបច្រើនដូច្នេះគឺជាមនុស្សមានបាបប៉ុន្តែក្នុងព្រះបន្ទូលវិញសរសេរថាដោយសារព្រះលោហិតនៃព្រះយេស៊ូវបាបខ្ញុំលាងស្អាតដូចហេមៀហើយបើខ្ញុំជឿគំនិតរបស់ខ្ញុំខ្ញុំគឺជាមនុស្សមានបាបតែបើខ្ញុំជឿព្រះបន្ទូលគឺខ្ញុំមិនមែនជាមនុស្សមានបាបទេវាពិតជាស្រួលមែនទេព្រោះខ្ញុំមិនចាំបាច់ធ្វើអ្វីដែលព្រោះបាបរបស់ខ្ញុំទៀតទេព្រោះតែសារតែបាបរបស់ខ្ញុំគឺព្រះយេស៊ូវបានធ្វើការឲ្យខ្ញុំទាំងអស់ដូចជាចំពោះស្ត្រីធ្វើកំផិតនេះអញ្ចឹងព្រះយេស៊ូវបានមានបន្ទូលមកខ្ញុំខ្ញុំក៏មិនកាត់ទោសឯងដែរយើងមើលស្ត្រីធ្វើកំផិតនេះគាត់ពិតជាធ្វើកំផិតមែនគាត់ត្រូវតែស្លាប់ដែលគេគប់នឹងថ្មប៉ុន្តែព្រះយេស៊ូវមានបន្ទូលថាម៉េចខ្ញុំក៏មិនកាត់ទោសនាងដែរហើយដើម្បីព្រះយេស៊ូវមានបន្ទូលយ៉ាងនេះព្រោះនៅលើឈើឆ្កាងព្រះយេស៊ូវលាងសម្អាតអំពើបាបរបស់នាងទាំងអស់ហើយនៅលើឈើឆ្កាងព្រះយេស៊ូវមិនមែនលាងសម្អាតអំពើបាបរបស់ស្ត្រីធ្វើកំផិតនេះប៉ុណ្ណោះទេគឺទ្រង់បានលាងសម្អាតអំពើបាបរបស់ខ្ញុំដែរនិងលាងសម្អាតអំពើបាបរបស់យើងទាំងអស់គ្នាមានអ្នកដែលជឿថាបាបខ្ញុំបានលាងស្អាតហើយហើយអ្នកដែលមិនជឿគឺគេថាគេនៅមានបាបអ្នកណាដែលជឿថាបាបខ្ញុំបានលាងស្អាតហើយដោយសារតែព្រះយេស៊ូវបានសុគតលាងសម្អាតអំពើបាបរបស់ខ្ញុំហើយបាបខ្ញុំបានលាងស្អាតអកលជានិច្ចហើយបានជាខ្ញុំមិនមែនជាមនុស្សមានបាបទៀតទេអ្នកដែលមិនជឿវិញទោះបីជាព្រះយេស៊ូវបានលាងសម្អាតអំពើបាបរបស់យើងទាំងអស់ក៏ដោយបែរជានិយាយថាខ្ញុំគឺជាមនុស្សមានបាបអញ្ចឹងបានន័យថាការសុគតរបស់ព្រះយេស៊ូវលើឈើឆ្កាងគ្មានប្រយោជន៍ឬបានន័យថាមិនជឿឈើឆ្កាងនៃព្រះយេស៊ូវជាមនុស្សដែលគ្មានទំនាក់ទំនងអ្វីជាមួយនឹងឈើឆ្កាងនៃព្រះយេស៊ូវឡើយហេតុអ្វីបានជាមនុស្សត្រូវចុះឋាននរកមិនមែនចុះឋាននរកដែលព្រោះតែបាបនោះទេមកពីមិនជឿថាទ្រង់បានលាងសម្អាតបាបយើងហើយខ្ញុំបានធ្វើបាបមែនខ្ញុំបានលួចគេខ្ញុំបានកុហកគេខ្ញុំបានធ្វើអំពើអាក្រក់ផ្សេងៗជាច្រើនប៉ុន្តែនៅក្នុងព្រះគម្ពីរសរសេរថាព្រះយេស៊ូវបានសុគតដើម្បីលាងសម្អាតអំពើបាបរបស់ខ្ញុំបាបព្រះយេស៊ូវបានសុគតដែលព្រោះបាបខ្ញុំមែនបានន័យថាបាបខ្ញុំលាងស្អាតហើយបើអញ្ចឹងខ្ញុំខ្លាចទៅជាមនុស្សស្អាតហើយខ្ញុំគ្រាន់តែទទួលជឿសេចក្តីនេះហើយចាប់ពីពេលនោះខ្ញុំមិនជឿគំនិតរបស់ខ្ញុំទៀតទេជឿព្រះបន្ទូលនៃព្រះយេស៊ូវក្នុងគំនិតខ្ញុំវិញខ្ញុំតែងតែធ្វើបាបខ្ញុំមានបាបច្រើនដូច្នេះខ្ញុំគឺជាមនុស្សមានបាប내생각에는죄인인데ក្នុងគំនិតខ្ញុំខ្ញុំគឺជាមនុស្សមានបាបប៉ុន្តែក្នុងព្រះបន្ទូលនៃព្រះយេស៊ូវវិញទ្រង់បានលាងសម្អាតបាបខ្ញុំហើយបើខ្ញុំជឿគំនិតរបស់ខ្ញុំនោះខ្ញុំមិនអាចជឿព្រះបន្ទូលព្រះយេស៊ូវបានទេតែបើខ្ញុំជឿព្រះបន្ទូលនៃព្រះយេស៊ូវនោះខ្ញុំមិនអាចជឿគំនិតរបស់ខ្ញុំបានទេព្រោះគំនិតខ្ញុំនិងព្រះបន្ទូលព្រះយេស៊ូវខុសគ្នាបងខ្ញុំមើលមកខ្ញុំខ្ញុំគឺជាមនុស្សមានបាបព្រោះខ្ញុំធ្វើបាបច្រើនចំណែកព្រះយេស៊ូវមានបន្ទូលទៅស្ត្រីធ្វើកំផិតតាទ្រង់ក៏មិនកាត់ទោសនាងដែរស្ត្រីធ្វើកំផិតគឺជាសពនាមជាសពនាមរបស់យើងខ្ញុំទាំងអស់សពនាមរបស់យើងទាំងអស់គ្នាគឺបានន័យថាម៉េចបានន័យថាព្រះយេស៊ូវដែលមិនកាត់ទោសនាងព្រះយេស៊ូវនោះក៏មិនកាត់ទោសខ្ញុំដែរព្រះយេស៊ូវដែលមិនកាត់ទោសខ្ញុំក៏មិនកាត់ទោសលោកគ្រូយ៉ូសេបដែរនេះគឺបានន័យថាទ្រង់មិនកាត់ទោសយើងខ្ញុំទាំងអស់គ្នាដោយសារតែអញ្ចឹងហើយបានជាព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងដើម្បីយើងទាំងអស់គ្នាព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងដើម្បីយើងតែបើសិនជាពួកយើងនិយាយថាយើងគឺជាមនុស្សមានបាបបានន័យថាការសុគតរបស់ទ្រង់នៅលើឈើឆ្កាងអត់ប្រយោជន៍
ឈើឆ្កាងគឺទ្រង់បានសុគតដើម្បីបាបរបស់យើងខ្ញុំនៅលើឈើឆ្កាងថ្លៃឈ្នួលនៃអំពើបាបរបស់ខ្ញុំបានសងរួចរាល់ហើយធ្វើឲ្យយើងបានស្អាតហើយនេះគឺជាសេចក្តីអស្ចារ្យខ្លាំងណាស់ខ្ញុំបានយល់សេចក្តីដ៏អស្ចារ្យនេះនៅខែតុលាឆ្នាំ1962ចាប់ពីថ្ងៃនេះខ្ញុំថាខ្ញុំមិនមែនជាមនុស្សមានបាបទៀតទេព្រោះបាបខ្ញុំបានលាងស្អាតហើយទ្រង់បានបង្ហូរព្រះលោហិតនៅលើឈើឆ្កាងដើម្បីខ្ញុំអីលើនេះខ្ញុំមិនមែនជាមនុស្សមានបាបទៀតទេនៅរោមជំពូក3ខ23ពីព្រោះគ្រប់គ្នាបានធ្វើបាបខ្វះមន្តដល់សេរីល្អនៃព្រះបាសិនជាយើងខ្ញុំមើលខ23គ្រប់គ្នាបានធ្វើបាបហើយខ្វះមន្តដល់សេរីល្អនៃព្រះមែនហើយមនុស្សយើងមិនអាចចូលទៅក្នុងសេរីល្អនៃព្រះបានទេនេះគឺជាខ23ពីព្រោះខ23មិនបានសរសេរអំពីការដែលព្រះយេស៊ូវបានសុគតដើម្បីយើងឡើយប៉ុន្តែនៅខ24តែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសុចរិតទៅទេព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងទ្រង់បានជួយសង្គ្រោះយើងហើយយើងគ្មានធ្វើអ្វីសោះតែទ្រង់បានរាប់យើងខ្ញុំសុចរិតទៅទេដោយសារសេចក្តីប្រលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវសរសេរថានោះបានរាប់ជាសុចរិតបានន័យថាព្រះអង្គមើលមកយើងហើយទ្រង់មានបន្ទូលថាខ្ញុំសុចរិតគឺទ្រង់មិនកាត់ទោសខ្ញុំទេព្រោះទ្រង់បានញៀនសមត្ថអំពើបាបរបស់យើងខ្ញុំទាំងអស់ហើយទោះបីជាយើងខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានបាបច្រើនក៏ដោយបើព្រះយេស៊ូវមិនកាត់ទោសបាបរបស់យើងខ្ញុំនោះទេគឺបានន័យថាយើងគ្មានការកាត់ទោសទៀតទេតែបើសិនជាយើងនៅតែនិយាយថាយើងគឺជាមនុស្សមានបាបបានន័យថាយើងបដិសេធព្រះបន្ទូលព្រះយេស៊ូវមើលងាយឈឺឆ្កាទ្រង់បានសុគតនៅលើឈើឆ្កាដើម្បីយើងទ្រង់បានសងថ្លៃឈ្នួលបាបរបស់យើងនៅលើឈើឆ្កាតែបើយើងនិយាយថាយើងជាមនុស្សមានបាបនោះទៅជាឈើឆ្កាងខ្លាយទៅជាឈើឆ្កាងដែលគ្មានន័យអ្វីទេរហូតដល់ឆ្នាំ1962ខ្ញុំធ្វើបាបបានជាខ្ញុំនិយាយថាខ្ញុំជាមនុស្សមានបាបប៉ុន្តែនៅក្នុងឆ្នាំនោះខែតុលាពេលដែលខ្ញុំអានព្រះគម្ពីរបានយល់ថាការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងគឺទ្រង់បានសុគតដែលព្រោះតែបាបរបស់ខ្ញុំពេលនោះបាបរបស់ខ្ញុំបានទទួលថ្លៃឈ្នួលអស់ហើយបាបរបស់ខ្ញុំត្រូវបានលាងសម្អាតសដូចហេមៀហើយនៅអេសាយជំពូក53ខ4ទ្រង់បានទ្រាំទ្ររងអស់ទាំងសេចក្តីឈឺចាប់របស់យើងតែទ្រង់ត្រូវរបួសដែលព្រោះអំពើរំលងរបស់យើងក៏ត្រូវវាយជាប់ដែលព្រោះអំពើទុច្ចរិតរបស់យើងទេឯកាយវាផ្ឆាលដែលនាំឲ្យយើងបានជាមេត្រូវនោះបានធ្លាក់ទៅលើទ្រង់យើងទាំងអស់គ្នាបានទាស់ចេញដូចជាជាមគឺយើងបានបែកចេញទៅតាមផ្លូវយើងរៀងខ្លួនហើយព្រះយេហូវ៉ាបានទម្លាក់អំពើទុច្ចរិតរបស់យើងទាំងអស់ទៅលើទ្រង់ព្រះអង្គបានទម្លាក់អំពើទុច្ចរិតរបស់យើងទាំងអស់ទៅលើព្រះយេស៊ូវអញ្ចឹងហើយបានជាការដែលទ្រង់ត្រូវរបួសការដែលទ្រង់វាយជាប់ការដែលទ្រង់ត្រូវវាយផ្ចាលគឺដើម្បីយើងខ្ញុំយើងរាល់គ្នាបានប្រោះឲ្យជាដោយសារស្នាមរំពាត់នៅអង្គទ្រង់ដោយសារតែព្រះអង្គបានជាធ្វើឲ្យយើងខ្ញុំបានជាគ្រូយុគជារេហើយនៅខ6យើងទាំងអស់គ្នាបានទាស់ចេញដូចជាជាមគឺយើងបានបែកចេញទៅតាមផ្លូវយើងរៀងខ្លួនហើយព្រះយេហូវ៉ាបានទម្លាក់អំពើទុច្ចរិតរបស់យើងទាំងអស់គ្នាទៅលើទ្រង់គឺព្រះអង្គបានទម្លាក់ទៅលើព្រះយេស៊ូវទាំងអស់ព្រះយេស៊ូវបានទទួលអំពើបាបរបស់យើងខ្ញុំទាំងអស់សុគតនៅលើឈើឆ្កាងបង្ហូរព្រះលោហិត
ពេលដែលព្រះយេស៊ូវមានបន្ទូលនៅលើឈើឆ្កាងថាការស្រេចហើយពេលនោះបាបរបស់យើងខ្ញុំបានលាងស្អាតហើយគឺគម្ពីរសរសេរយ៉ាងនេះឥឡូវនេះខ្ញុំនិយាយពីគម្ពីរយ៉ូហានរហូតយើងមើលទៅយើងគឺជាមនុស្សមានបាបប៉ុន្តែមិនមែនសំខាន់ថាយើងមើលឃើញខ្លួនឯងយ៉ាងដូចម្តេចទេតើព្រះបន្ទូលសរសេរថាម៉េចនៅយ៉ូហានជំពូក5ខ24សរសេរថាប្រកបមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាអ្នកណាដែលស្ដាប់ពាក្យខ្ញុំហើយជឿដល់ព្រះអង្គដែលចាត់ឲ្យខ្ញុំមកអ្នកនោះមានជីវិតដល់នៅអកលជានិច្ចហើយមិនដែលត្រូវជំនុំជម្រះឡើយគឺបានកន្លងហួសពីសេចក្តីស្លាប់ទៅដល់ជីវិតវិញយើងបានស្ដាប់ព្រះបន្ទូលនៃព្រះយេស៊ូវយើងបានស្ដាប់ព្រះបន្ទូលដែលថានៅលើឈើឆ្កាងបានលាងសម្អាតអំពើបាបរបស់យើងខ្ញុំហើយនៅពេលដែលយើងខ្ញុំជឿព្រះបន្ទូលនេះគឺក្នុងចិត្តយើងបាបបានលាងស្អាតហើយនេះគឺជាការពិតទោះបីជាមានមនុស្សជាច្រើនថាជឿព្រះយេស៊ូវទោះបីគេនិយាយថាជឿព្រះយេស៊ូវប៉ុន្តែបើយើងមិនជឿនៅអ្វីដែលសំខាន់ជាងគេគឺបានន័យថាមិនមែនជឿព្រះយេស៊ូវទេអញ្ចឹងអ្វីដែលសំខាន់ជាងគេគឺជាអ្វីព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងពេលនោះបាបរបស់យើងខ្ញុំបានលាងសម្អាតទាំងអស់ហើយគឺគម្ពីរនិយាយបែបនេះ생각을중점적으로믿었는데ពីមុនខ្ញុំបានជឿគំនិតរបស់ខ្ញុំថាគំនិតរបស់ខ្ញុំសំខាន់តែឥឡូវនេះមិនជឿគំនិតខ្ញុំទេជឿព្រះបន្ទូលនៃព្រះអង្គព្រោះព្រះគម្ពីរសរសេរថាបាបខ្ញុំបានលាងស្អាតហើយហើយព្រះយេស៊ូវមានបន្ទូលថាលែងនឹកចាំពីបាបរបស់ខ្ញុំដោយព្រះយេស៊ូវដែលមានបន្ទូលទៅស្ត្រីធ្វើកំផិតថាខ្ញុំក៏មិនកាត់ទោសនាងដែរកាប់ប៉ិននាងធ្វើកំផិតប៉ុន្តែព្រះអង្គមានបន្ទូលថាមិនកាត់ទោសនាងទេដោយជាព្រះអង្គបានលាងស្មាតអំពើបាបរបស់ស្ត្រីធ្វើកំផិតនេះត្រង់ក៏បានលាងស្មាតអំពើបាបរបស់ខ្ញុំទាំងអស់ដែរមនុស្សជាច្រើននិយាយថាជឿព្រះយេស៊ូវប៉ុន្តែគេមិនជឿថាព្រះយេស៊ូវបានលាងស្មាតអំពើបាបរបស់ពួកគេទេទោះបីជាព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងមានមនុស្សជាច្រើននៅតែនិយាយថាខ្ញុំគឺជាមនុស្សមានបាបពួកគេគឺជាអ្នកដែលមើលងាយព្រះលោហិតនៃព្រះយេស៊ូវនៅថ្ងៃមួយខ្ញុំបានរួមចិត្តជាមួយនឹងព្រះយេស៊ូវមែនហើយខ្ញុំគឺជាមនុស្សមានបាបច្រើនប៉ុន្តែព្រះយេស៊ូវមានបន្ទូលថាបានលាងសម្អាតបាបខ្ញុំហើយទ្រង់មានបន្ទូលថាលែងនឹកចាំពីបាបខ្ញុំហើយបើអញ្ចឹងខ្ញុំជឿថាបាបខ្ញុំបានលាងស្អាតហើយនៅពេលនោះចិត្តព្រះយេស៊ូវនិងចិត្តរបស់ខ្ញុំបានរួមតែមួយតើស្ត្រីធ្វើកំផិតបាននិយាយថាម៉េចពេលដែលមកឈរនៅមុខព្រះយេស៊ូវពួកសាយូដានិយាយថាលោកគ្រូស្ត្រីនេះត្រូវគេចាប់បាននៅពេលកំពុងធ្វើសហាយស្មន់នឹងគ្នាក្នុងក្រឹតវិន័យរបស់លោកម៉ូសេឲ្យសម្លាប់ស្ត្រីយ៉ាងនេះនឹងថ្មតើលោកគ្រូគិតដូចម្ដេចព្រះយេស៊ូវមិនមានបន្ទូលអ្វីទេសរសេរនៅដីដែលព្រះអង្គគរីក្រោយមកទ្រង់មានបន្ទូលថាអ្នកណាដែលគ្មានបាបសោះសម្លាប់នាងនឹងថ្មមុនគេចុះពេលនោះពួកគេភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះគ្មានអ្នកណាគ្មានបាបនោះទេពួកគេក៏ថយចេញអស់ទៅព្រះយេស៊ូវក៏មានបន្ទូលទៅកាន់នាងនាងអើយពួកដែលចោទប្រកាន់នាងតើនៅឯណាគ្មានអ្នកណាកាត់ទោសនាងទេឬអីនាងទូលឆ្លើយថាគ្មានទេលោកម្ចាស់រួចព្រះយេស៊ូវក៏មានបន្ទូលថាខ្ញុំក៏មិនកាត់ទោសនាងដែរអញ្ជើញទៅចុះតែគុំធ្វើបាបទីឡើយនាងត្រូវគេចាប់បានតែព្រោះតែធ្វើកំផិតតែទ្រង់មានបន្ទូលថាមិនកាត់ទោសនាងទេរឿងនេះមែនហើយទ្រង់មានបន្ទូលទៅការស្ត្រីធ្វើកំផិតមែនប៉ុន្តែនាងគឺជាសព្វនាមទ្រង់បានមានបន្ទូលទៅការនាងជំនួសពួកយើងព្រះយេស៊ូវដែលមិនកាត់ទោសស្ត្រីធ្វើកំផិតព្រះយេស៊ូវនោះក៏មិនកាត់ទោសខ្ញុំដែរមានន័យដូចនេះព្រះយេស៊ូវមានបន្ទូលថាទ្រង់មិនកាត់ទោសខ្ញុំទេហើយមានបន្ទូលថាខ្ញុំសុចរិតហើយ
បាបរបស់ខ្ញុំបានលាងសម្អាតនៅលើឈើឆ្កាងខ្ញុំគ្រាន់តែជឿព្រះបន្ទូលនេះចាប់ពីពេលនោះចិត្តខ្ញុំនឹងចិត្តព្រះយេស៊ូវបានរួមតែមួយព្រះយេស៊ូវមានបន្ទូលថាបានលាងសម្អាតបាបខ្ញុំហើយព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងហើយបើខ្ញុំនៅតែនិយាយថាមានបាបបានន័យថាចាត់ទុកការសុគតរបស់ព្រះយេស៊ូវគ្មានប្រយោជន៍ពីមុនខ្ញុំនិយាយថាខ្ញុំគឺជាមនុស្សមានបាបខ្ញុំគឺជាមនុស្សធ្វើបាបដូច្នេះគឺជាមនុស្សមានបាបមែនហើយធ្វើបាបគឺមានបាបមែនប៉ុន្តែព្រះយេស៊ូវបានលាងសម្អាតអំពើបាបរបស់យើងនៅលើឈើឆ្កាងហើយបើអញ្ចឹងខ្ញុំមិនមែនជាមនុស្សមានបាបទៀតទេទ្រង់បានសុគតនៅលើឈើឆ្កាងហើយបើខ្ញុំថាមានបាបបានន័យថាការសុគតរបស់ទ្រង់គ្មានន័យមានមនុស្សជាច្រើនជឿតាមគំនិតខ្លួនឯងជឿបញ្ញាចិត្តខ្លួនឯងខ្ញុំធ្វើបាបដូច្នេះខ្ញុំមានបាបគេហៅមនុស្សបែបនេះថាជាមនុស្សមានបញ្ញាចិត្តល្អប៉ុន្តែសូមអ្នកទាំងអស់គ្នាជឿព្រះបន្ទូលនៃព្រះយេស៊ូវពីព្រោះព្រះបន្ទូលដែលថាព្រះយេស៊ូវបានលាងសម្អាតអំពើបាបរបស់យើងខ្ញុំសរសេរនៅក្នុងព្រះគម្ពីរច្រើនកន្លែងមែនទេយើងខ្ញុំមិនត្រូវជឿគំនិតរបស់យើងខ្ញុំទេត្រូវជឿព្រះបន្ទូលនៃព្រះយេស៊ូវមែនហើយសូម្បីតែឥឡូវនេះកាលណាយើងធ្វើបាបខ្ញុំមានអារម្មណ៍ថាខ្ញុំមានបាបប៉ុន្តែវាគ្រាន់តែជាអារម្មណ៍របស់ខ្ញុំប៉ុណ្ណោះទេក្នុងព្រះបន្ទូលវិញបាបខ្ញុំបានលាងស្អាតហើយក្នុងកម្មវិធីនេះខ្ញុំកំពុងតែអធិប្បាយពីយ៉ូហានពីព្រោះរឿងនៅក្នុងយ៉ូហានសុទ្ធតែបង្ហាញបែបនេះនៅក្នុងគម្ពីរយ៉ូហានយើងអាចចែកវាជារឿងពីរគឺនិយាយពីមនុស្សដែលបានទទួលព្រះបន្ទូលនៃព្រះយេស៊ូវនិងមនុស្សដែលមិនទទួលព្រះបន្ទូលនៃព្រះយេស៊ូវគឺចែកចេញជាមនុស្សពីរប្រភេទបែបនេះអ្នកណាដែលទទួលព្រះបន្ទូលនៃព្រះយេស៊ូវទោះបីខ្លួនឯងគឺជាមនុស្សមានបាបយ៉ាងណាក៏ដោយបើព្រះយេស៊ូវមានបន្ទូលថានៅលើឈើឆ្កាងបានលាងសម្អាតអំពើបាបរបស់ខ្ញុំហើយនោះបាបខ្ញុំបានស្អាតហើយក្នុងព្រះគម្ពីរសរសេរយ៉ាងច្បាស់ថាបាបយើងបានលាងស្អាតហើយប៉ុន្តែមានអ្នកខ្លះជឿគំនិតខ្លួនឯងជឿព្រះបន្ទូលខ្ញុំធ្វើបាបខ្ញុំគឺជាមនុស្សមានបាបហើយដល់វ័យពីព្រោះខ្ញុំធ្វើបាបច្រើនបានជាខ្ញុំជាមនុស្សមានបាបតែខ្ញុំគិតទោះបីខ្ញុំធ្វើបាបច្រើនយ៉ាងណាក៏ដោយបើព្រះយេស៊ូវមានបន្ទូលថាលាងស្អាតហើយគឺបានន័យថាលាងស្អាតហើយបើទ្រង់មានបន្ទូលថាមិនកាត់ទោសខ្ញុំគឺមិនកាត់ទោសខ្ញុំទេពាក្យសម្ដីរបស់ខ្ញុំគ្មានន័យទេសំខាន់គឺព្រះបន្ទូលនៃព្រះយេស៊ូវតើព្រះអង្គមានបន្ទូលថាម៉េចចំពោះស្ត្រីធ្វើកំផិតខ្ញុំក៏មិនកាត់ទោសនាងដែរព្រះយេស៊ូវដែលមិនកាត់ទោសស្ត្រីធ្វើកំផិតនេះទ្រង់ក៏មិនកាត់ទោសបងប្អូនដែរទ្រង់ក៏មិនកាត់ទោសអ្នកទាំងអស់គ្នាដែរតើមានអ្នកណាគិតថាខ្លួនឯងគឺជាមនុស្សមានបាបទេមែនហើយខ្ញុំធ្វើបាបបានជាខ្ញុំជាមនុស្សមានបាបនេះគឺជារឿងធម្មតាមានអ្នកណាគិតអញ្ចឹងទេនេះគឺជាអ្នកដែលមិនជឿព្រះបន្ទូលនៃព្រះយេស៊ូវទោះបីជាគំនិតរបស់យើងគិតថាខ្ញុំគឺជាមនុស្សមានបាបយ៉ាងណាក៏ដោយបើសិនជាព្រះយេស៊ូវលាងសម្អាតអំពើបាបរបស់យើងមែនយើងខ្ញុំត្រូវចោលគំនិតរបស់យើងខ្ញុំហើយជឿព្រះបន្ទូលព្រះយេស៊ូវបើព្រះយេស៊ូវមានបន្ទូលថាលាងស្អាតហើយគឺបានលាងស្អាតហើយបើព្រះយេស៊ូវមានបន្ទូលថាមិនកាត់ទោសគឺបានន័យថាមិនកាត់ទោសហើយបើព្រះយេស៊ូវថាឯងសុចរិតគឺបានន័យថាខ្ញុំសុចរិតនៅរ៉ូមជំពូក3ខ23មែនហើយយើងបានធ្វើបាបមែនពីព្រោះគ្រប់គ្នាបានធ្វើបាបខ្វះមិនដល់សេរីល្អនៃព្រះតែបើយើងមើលខ24យើងដែលជាមនុស្សធ្វើបាបមែនយើងគឺជាមនុស្សមានបាបមែនប៉ុន្តែព្រះយេស៊ូវទ្រង់បានប្រោះលោះយើងខ្ញុំហើយដោយសារតែព្រះគុណនៃទ្រង់គឺទ្រង់បានរួបយើងជាមនុស្សសុចរិតតែដោយពឹងដល់ព្រះគុណទ្រង់នោះបានរួបជាសុចរិតទោះទេខ្ញុំចង់និយាយអំពីសេចក្តីជំនឿជឿព្រះអង្គរឿងនេះខ្ញុំនិយាយច្រើនដងហើយ
មានម្ដងនោះខ្ញុំនៅផ្ទះគេទូរស័ព្ទមកគឺទូរស័ព្ទមកពី Africa Riveria គឺប្រធានសាខា IVS យើងនៅប្រទេស Riveria ទូរស័ព្ទមកខ្ញុំគាត់បាននិយាយទាំងយំលោកគ្រូលោកគ្រូឆៃយូហានឆៃយូហានកំពុងតែចិត្តស្លាប់ហើយចិត្តស្លាប់ហើយគាត់យំណែនិយាយមួយមួយមើលអញកំពុងតែនិយាយពីអ្វីលោកគ្រូលោកគ្រូខ្ញុំនិយាយមួយមួយលោកគ្រូលោកគ្រូឆៃយូហានឆៃយូហានកំពុងតែចិត្តស្លាប់ហើយខ្ញុំថាអញនិយាយឲ្យច្បាស់មើលមាននិស្សិតម្នាក់ឈ្មោះឆេយូហានគាត់បានទៅស្ម័គ្រចិត្តបម្រើការងារនៅទ្វីបអាហ្វ្រិកប្រទេសរីវេរីយ៉ានៅយប់មួយគាត់ភ្ញាក់ព្រឺតដោយព្រោះតែដូចជាមានអ្នកណាយកមជុលមកចាក់ជើងរបស់គាត់គាត់ក៏ងើបឡើងអ្នកណាចាក់ជើងខ្ញុំគាត់មើលទៅទ្វារនៅបិទហើយគ្មានអ្នកណាទេហើយស្អីគេអញ្ចេះវាក៏គេងលក់វិញពេលព្រឹកឡើងក៏និយាយគ្នាណែម្សិលមិញដូចអ្នកណាយូរមជុលមកចាក់ជើងរបស់ខ្ញុំអញ្ចឹងថាម៉េចមជុលអឺតិខ្យាដំរីទៅបងប្រហែលជាខ្យាដំរីអេគុំនិយាយអញ្ចឹងមានខ្យាដំរីណាចូលមកដល់ក្នុងបន្ទប់គុំនិយាយអញ្ចឹងតែប្រហែលជារុស៊ីលម៉ោង3វាដូចមានអារម្មណ៍ថាទលាន់ក្នុងខ្លួនខ្លាំងមែនតើក៏ទៅបន្ទប់ទឹកប៉ុន្តែមិនទាន់បានចូលទៅដល់បន្ទប់ទឹកផងដួលសន្លប់បាត់បាត់ជើងទូចបាត់ជើងធំនៅខោតែម្ដងហើយដូចជាចង់ស្លាប់តែម្ដងប្រធានសាខាកូវៃយូហានយូហានអើយយូហានអើយមានស្មារតីឡើងអីសារឈឺដល់បើចាណែលៀងខ្លួនគាត់បន្តិចហើយដឹកទៅពេទ្យគ្រូពេទ្យគ្មានអ្នកណាចង់ជួយមើលទេពេទ្យថាម្នាក់នេះស្លាប់ហើយជួយអត់បានទេសូមជួយផងគ្មានអ្វីជួយទេទៅមន្ទីរពេទ្យផ្សេងពេទ្យផ្សេងក៏និយាយដូចគ្នាខំអង្វរឲ្យអង្វរទៀតទម្រាំតែគេទទួលហើយព្យួរសារោមប៉ុន្តែបាក់ដងលេងលោតពេលនោះគ្រូពេទ្យក៏សង្គ្រោះបន្ទាន់រយៈពេល2ម៉ោងក្រោយបាក់ដងលោតវិញប៉ុន្តែបញ្ហាគឺសម្ពាធឈាមធ្លាក់ចុះខ្លាំងមែនទែនជាធម្មតាមនុស្សយើងមានសម្ពាធឈាម140 80អីប៉ុន្តែពេលនោះយូហានសម្ពាធឈាមធ្លាក់ទៅដល់20ហើយស៊ីតុណ្ហភាពក្នុងខ្លួន17អង្សាគឺប្រៀបដូចជាសាក់សពបាត់ទៅហើយខ្ញុំក៏និយាយទៅកាន់ប្រធានសាខាថាខ្ញុំនិយាយទូរស័ព្ទផ្ទាល់ជាមួយយូហានបានទេបានលោកគ្រូយូហានយូហានលើកទូរស័ព្ទនេះគឺជាលោកគ្រូបាក់ខ្ញុំក៏លើកទូរស័ព្ទខ្ញុំថាយូហានអញលើកសំឡេងខ្ញុំទេបាទលោកគ្រូខ្ញុំក៏និយាយថាអាហ្វ្រិកសានជាងការសុយទេអញត្រូវខ្យាដំរីនៅទ្វីបអាហ្វ្រិកបានតិចឯងឯងឯលោកកំពុងចិត្តស្លាប់ហើយគ្រូពេទ្យថាយ៉ាងយូរឯងអាចរស់នៅបាន2ម៉ោងទៀតតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលឆេយូហានកំពុងតែចិត្តស្លាប់នៅអាហ្វ្រិកបែបនេះបើសិនជាចង់ទៅជួយគាត់ជិះយន្តហោះទៅក៏យ៉ាងហោចណាស់ត្រូវការ16ម៉ោងបើមានយន្តហោះដែលរេចទៅតែម្ដងអាចលឿនជាងប៉ុន្តែយើងត្រូវដូរយន្តហោះប្រមាណដងយើងផ្ញើថ្នាំទៅក៏មិនបានបញ្ជូនគ្រូពេទ្យទៅក៏មិនបានខ្ញុំមានរឿងដែលចង់ប្រាប់យូហានពេលដែលនិយាយទូរស័ព្ទជាមួយនឹងយូហានខ្ញុំថាយូហានឮសំឡេងខ្ញុំទេ
บาทลูกครูนู่นอัฟริกาสันจังการ์ดสอยต์ไอ้ตรีขี้ดำไรทวีปแอฟริกติดไอ้หอยไอ้เลนี่ไอ้กุปุงแต่จัดสลับหอยกรูเปธาไอ้ไอ้รูบานตรมปีมองเตะใบมองแต่ปนนอปนตายโยฮันเอ๋ยซูมยุบจะตกดักสตับขยมกาลปีปรกมิงขยมบานเงือบลางอ่านพระคุมปีเอซายจุมปุกใส่เซบในพระบรรทูลเอซายจุมปุกใส่เซบคอสามสับมวยบ้านเสเซธาแต่อ้อเนี่ยนะได้สังคมดอลพระเยโฮวาห์เวงนู่นหนึ่งมีนกำลังจำรานจิจราณสมยิงอ่านเตียงออกนี่มาดองจ้าประดามแต่อ้อเนี่ยนะได้สังคมดอลพระเยโฮวาห์เวงนู่นหนึ่งมีนกำลังจำรานจิจราณปนตัวมอสเสดติดทาเกย์หนึ่งห้าล้างเตอร์เลอโดยสลาบดูจีอันตรีเกย์หนึ่งรถเตอร์อัดได้ฮอตหอยหนึ่งดาวอัดได้เลยเวลาเชยโยฮันนี่ก็ชิงกันท้าชู้เขาอยู่นั่นเองเชยโยฮันเตอร์ขี้ดำไรติดให้ไอ้เลยจัดสลาบหอยขยมสกอลกอดจับนะพี่เตอร์บอกกอดในตีกรงดัลลัสในอเมริกขยมทรวบตะเกงทรวบตะหกบายในพี่เตอร์บอกกอดติดพองขยมก็ปรับดอลเชยโยฮันไอ้กุมปุ่งแต่จะสลับได้ปลุกแต่เติร์กย่าดำไรเด็กกรุเป็นอีเยธาไอ้รู้เนื้อบางตรมแต่ปีมาห้องปนนอเตปนใต้เนื้อไอซ์ชุมปุกไซสับขอสามสับมวยสเซธาเนี่ยน่าได้สังคมดาวพระเยโฮวาห์เวงนุ่งหนึ่งมีนกำลังจำรันจีนในบอสันจีไอจ้องชเนี่ยปึ๊กยาดำเลยอังเตอร์ก้ากำลังทำไมขนมกุมปีสุเซธาเนี่ยนาได้สังคมดาวพระเยโฮวาห์นุ่งไปอมหนึ่งจำร้านกำลังอ้อยยูฮันเอ๋ยเปรอองดักคาดมันเจ๊ก็เหาะเตเปรอองคือมันเจ๊ก็เหาะเตบ่าวสันจีไอ้สังคมดอลเปรอองบ่าวไอ้สมลมือเตอเปรอองบ่าวไอ้ป้องอังเลอเปรอองบ่าวไอ้สังคมเลอเปรอองนูเปรอองตรงมันก็เหาะไอ้เตะด้วยสิกได้สัญญานี่เปรอองหนึ่งจำร้านกำลังอ่อนไอ้บอลจังไอ้ชเนี่ยปึ๊กยาตมไรบานกาลนาเปรอองโปรตีนกำลังทำไมดอลไอ้ปึ๊กยาตมไรวิมันแม่นจิสไอ้เตะโยฮันเอ๋ยขยมบานชื่อเปรเยซูรวบสับชนามกันล่องหมกนี่เมียนเรืองรุมบาปเซ็งจิจราก็บนใต้ในเปลน่าได้ขยมสังคมดอลเปรอองเปรอองแท่งแต่โปรตีนกำลังดอลขยมกาได้เปรอองบานจุยขยมขยมมันแม่มีมบอบพิสาวแต่มาดองปีดองหนูเตะมีจราคลังนะไอเลนี่ไอ้ก็ปุ้งแต่จัดสลับบนใต้ด้วยสิกได้สัญญาในเปรอองบอสันจีไอ้สังคมดอลเปรเยโฮวาหนูเปรอองหนึ่งจำล้านกำลังดอลไอ้ส้มไอ้สมลังเมื่อเปรอองเตอร์ส้มไอ้สังคมเตอร์เปรอองเตอร์สุ่มไอ้รุ่งจ้ำเปรอองตรุงประกอบชี้จำรานกำลังเอาไอ้ตรุงมันก็เหาะลอยโปรไฮจิโรยะเปดับพรำนิติได้ขยมบานอีเย่ตุรสับอันตรายชี้ชิมุยนึงโยฮานตัวใบจีโยฮันกบปงไตเวทเนียคลังนะจัดสลับได้ปลุกไตปื้นในขี้ยาดำไรแบดองระบวิปจีปิกบักคลังนะเวียนเคิร์นกาลปีเจงปีอเมริกดัมไบเตอร์ประเทศริเวรียาอปกระบวิบานจุนดำนาดอลเปลี่ยนยืนหอเตียงเอาเวียอย่างจอบเวียนเคิร์นเรื่องดูก็มีจัตตามุ่นหนึ่งสลับจังไอโอปกบานเอาเอาบานจวบมาดองปนแต่โอปกเนื้อไออเมริกไอเนาะเอากวดอย่างเมกบานปนแต่เนื้อไปเด็กยมบางบางให้สิกได้สั้นยานนี่ถ้าเปรอองมันก็เหาะเต
បើឯងសង្ឃឹមដល់ព្រះអង្គតាមសេចក្តីសន្យានេះព្រះអង្គប្រកាសជាចម្រើនកម្លាំងឲ្យឯងបើអញ្ចឹងឯងអាចឈ្នះពឹសខ្យាដំរីបានអ្នកទាំងអស់គ្នាព្រះគម្ពីរបានបែងចែកជាគម្ពីរសញ្ញាថ្មីនិងសញ្ញាចាស់សញ្ញាថ្មីសញ្ញាចាស់ជនជាតិកូរ៉េគេហៅថាឆ្នាំចាស់ឆ្នាំថ្មីសេចក្តីសញ្ញាចាស់គឺជាសេចក្តីសញ្ញានៃព្រះអង្គមុនពេលព្រះយេស៊ូវយាមមកចំណែកគម្ពីរសញ្ញាថ្មីគឺជាសេចក្តីសន្យាថ្មីគឺក្រោយព្រះយេស៊ូវបានយាមមកយោហាននីកាហានានីមលសេចក្តីសន្យានៃទ្រង់គឺទ្រង់មិនកុហកឡើយយូហានបើសិនជាឯងសង្ឃឹមដល់ព្រះអង្គរងចាំព្រះអង្គព្រះអង្គដាច់ខាត់មិនកុហកឯងទេទ្រង់ប្រកាសជាប្រទានកម្លាំងថ្មីដល់ឯងបើអញ្ចឹងឯងអាចឈ្នះពឹសនៃខ្យាដំរីបានកាលណាយើងខ្ញុំជឿសេចក្តីសន្យាបើយើងជឿថាព្រះអង្គបានលាងសម្អាតអំពើបាបរបស់យើងខ្ញុំនៅពេលដែលយើងទទួលជឿបែបនេះយើងក្លាយទៅជារាជរបស់ទ្រង់ហើយព្រះអង្គនឹងប្រទានព្រះពរយូហានស្តាប់បានទេលោកគ្រូដាក់ទូរស័ព្ទចុះឲ្យណាសូមឯងឆាប់ងើបឡើងក៏ដាក់ទូរស័ព្ទចុះបន្ទាប់មកខ្ញុំទូរស័ព្ទទៅទីក្រុងដាឡាសហើយនិយាយទូរស័ព្ទជាមួយលោកគ្រូនៅព្រះវិហារដាឡាសឥឡូវនេះឆេយូហានកំពុងតែចិត្តស្លាប់ដោយព្រោះតែខ្យាដំរីតិចឥឡូវនេះសូមឲ្យបងប្អូនព្រះវិហារនៅដាឡាសអធិដ្ឋានសម្រាប់គាត់រួចខ្ញុំក៏បាននិយាយទូរស័ព្ទជាមួយនឹងឪពុកម្ដាយរបស់ឆេយូហានរួចហើយខ្ញុំចូលគេងកាពិតឆេយូហានពិតជាចិត្តស្លាប់ហើយពេលនៅសំពីតឈាម20ឆេវនី17ដុល្លារហើយស៊ីតនភាពក្នុងខ្លួន17អង្សាមើលទៅដូចសាក់សពអញ្ចឹងប៉ុន្តែគាត់មានចិត្តថាព្រះអង្គខ្ញុំសូមបង្អាងព្រះអង្គខ្ញុំសូមសង្ឃឹមលើព្រះអង្គហើយសូមជឿសេចក្តីសន្យារបស់ទ្រង់វាបានទទួលសេចក្តីសន្យាដោយសេចក្តីជំនឿប្រហែលជា1ម៉ោងក្រោយមកឆេយូហានវាបានគេងលក់ទាំងស្រមុកចំណាយគិលានុបតិការពេលប្រលឹមឡើងក៏នឹកឃើញថាអូអ្នកជំងឺពីម្សិលមិញនោះប្រហែលជាស្លាប់បាត់ហើយគិលានុបតិការក៏ទៅឯឆេយូហានហើយពិនិត្យមើលស្រាប់តែភ្ញាក់ផ្អើលខ្លាំងណាស់សំភារឈាមរបស់គាត់ចាប់ដើមឡើងមកវិញទៅស្រែកហៅលោកគ្រូលោកគ្រូពេទ្យសិស្សម្នាក់នេះមានសំភារឈាមឡើងមកវិញហើយគ្រូពេទ្យក៏រត់មកមើលអញបានធ្វើអ្វីចំពោះអ្នកជំងឺនេះអូលោកគ្រូខ្ញុំអត់បានធ្វើអ្វីទេនៅព្រឹកនោះយូហានបានភ្ញាក់ពីគេបងប្រុសបងអញមិនអីទេអឺមិនអីទេបងមានទាំងម្សិលមិញមានរឿងអ្វីកើតឡើងទេបងអញនោមផងអាចផងដាក់ខោហើយខ្ញុំលើកបងអញទៅលាងអូអញ្ចឹងនេះគឺជាជើងរបស់ឆេយូហានដែលត្រូវខ្យាដំរីតិចនោះគឺជារូបថតពេលដំបូងក្រោយមកជើងឡើងរលួយតែម្ដងគេត្រូវកោកន្លែងរលួយនោះចេញទាំងអស់ហើយដោយសារតែពឹសខ្យាដំរីគេមិនអាចចាក់ថ្នាំស្ពឹកបានទេទាំងមិនចាក់ថ្នាំស្ពឹកកោកន្លែងពុករលួយនឹងបច្ចាឈឺចុកចាប់ខ្លាំងណាស់តែក្រោយមកជើងរបស់គាត់ចាប់ដាំជា20ថ្ងៃកន្លងទៅជើងរបស់គាត់បានជាយ៉ាងស្អាតមើលឃើញរូបថតអាចយល់ថាកំពុងតែជាមែនទេឥឡូវនេះជាស្អាតហើយ
ឥឡូវនេះគាត់មានសុខភាពល្អคล้ายទៅជាឪពុកនៃកូន3ហើយគាត់កំពុងតែបំរើព្រះអង្គនៅទីក្រុងអេរ៉េមើលទៅគាត់សុខភាពល្អមែនទេបច្ចុប្បន្នព្រះគុណព្រះអង្គណាស់ការដែលយើងអធិដ្ឋានដោយព្រះយេស៊ូវថ្វាយដំវាយទាំងអស់នេះក៏សំខាន់ដែរប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺយើងខ្ញុំត្រូវតែជឿព្រះបន្ទូលនៃព្រះយេស៊ូវស្ត្រីធ្វើកំផិតនេះគាត់ពិតជាធ្វើកំផិតមែនប៉ុន្តែព្រះយេស៊ូវមានបន្ទូលនាងអើយអ្នកដែលចាប់ប្រកាន់នាងនៅឯណាលោកម្ចាស់គ្មានទេព្រះយេស៊ូវក៏មានបន្ទូលខ្ញុំក៏មិនកាត់ទោសនាងដែរអញ្ជើញទៅចុះតែកុំធ្វើបាបទៀតឡើយបើព្រះយេស៊ូវមានបន្ទូលថាមិនកាត់ទោសគឺបានន័យថាមិនកាត់ទោសខ្ញុំជឿសេចក្តីនេះការពិតខ្ញុំជាមនុស្សមានបាបច្រើននៅជុំវិញខ្ញុំក៏មានមនុស្សជាច្រើនយ៉ាងនេះដែរប៉ុន្តែឈឺឆ្កាងនៃព្រះយេស៊ូវគឺទ្រង់បានសុគតដើម្បីបាបរបស់ខ្ញុំដូច្នេះនៅពេលដែលទ្រង់បានសុគតនៅលើឈឺឆ្កាងទ្រង់បានសងថ្លៃឈ្នួលបាបរបស់ខ្ញុំអស់ហើយរួចទ្រង់មានបន្ទូលថាទ្រង់មិនកាត់ទោសខ្ញុំទៀតទេក្រោយពីខ្ញុំបានទទួលសេចក្តីដ៏អស្ចារ្យនេះនៅក្នុងចិត្តរបស់ខ្ញុំចាប់ពីពេលនោះចិត្តព្រះយេស៊ូវនិងចិត្តរបស់ខ្ញុំបានរួមតែមួយព្រះយេស៊ូវនិងខ្ញុំគឺរួមតែមួយអញ្ចឹងហើយបានជាទោះបីខ្ញុំជួបប្រទះរឿងអ្វីក៏ដោយជួបហេតុការណ៍អ្វីក៏ដោយមានព្រះអង្គគង់នៅជាមួយខ្ញុំហើយទ្រង់តែងតែធ្វើការអស្ចារ្យចូលមកក្នុងឆ្នាំ2020នេះពិតជាពិសេសខ្លាំងណាស់ខ្ញុំបានជួបប្រទះនៅរឿងដែរនឹកស្មានមិនដល់នៅខែមេសាបន្ទាប់ពីកម្មវិធីបុណ្យរស់ឡើងវិញនៃព្រះយេស៊ូវបានបញ្ចប់ហើយបើកសិក្ខាសាលានៅខែឧសភាមានប៉ុស្តិ៍ទូរទស្សន៍276ស្ថានីយ៍បានផ្សាយបន្តផ្ទាល់និងផ្សាយពីព្រះបន្ទូលរបស់ខ្ញុំរយៈពេល11ម៉ោងហើយចំនួនទស្សនិកជននៃទូរទស្សន៍ទាំងនោះគឺ1000លានអ្នកជាងអស់អ្នកណាដែលបានជឿព្រះបន្ទូលនៃទ្រង់គឺបានរួចពីបាបយើងបានស្ដាប់ទីបន្ទាល់នៃមនុស្សរាប់លានអ្នកតែម្ដងព្រះបន្ទូលនៃទ្រង់ដូចព្រះយេស៊ូវមិនកាត់ទោសស្ត្រីធ្វើកំផិតនេះជាយ៉ាងណាគឺទ្រង់មានបន្ទូលមកយើងខ្ញុំថាទ្រង់មិនកាត់ទោសយើងខ្ញុំនោះទេបើទ្រង់មានបន្ទូលថាទ្រង់មិនកាត់ទោសយើងខ្ញុំគុំធ្វើខ្លួនជាមនុស្សឆ្លាតហើយនិយាយថាព្រះអង្គខ្ញុំមានបាបគុំនិយាយអញ្ចឹងយើងត្រូវនិយាយថាម៉េចបាទព្រះអង្គបើព្រះអង្គថាមិនកាត់ទោសគឺខ្ញុំគ្មានទោសទៀតទេទោះបីខ្ញុំមើលមកខ្លួនឯងជាមនុស្សមានបាបច្រើនតែបើព្រះអង្គថាមិនកាត់ទោសនោះខ្ញុំគ្មានទោសទៀតទេបើព្រះអង្គថាខ្ញុំសុចរិតគឺខ្ញុំសុចរិតនេះទើបជាអ្នកជឿព្រះអង្គអានីមីតានជាអ៊ីនីមីតាព្រះអង្គថាសុចរិតតែយើងថាអត់ទេខ្ញុំជាមនុស្សមានបាបនេះគឺជាអ្នកមិនមែនជឿព្រះអង្គទេព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងទ្រង់បានលាងសម្អាតអំពើបាបរបស់យើងខ្ញុំសោទុច្ចហេមៈព្រះអង្គខ្ញុំគឺជាមនុស្សសុចរិតមែននេះទើបជាអ្នកជឿព្រះអង្គអ្នកទាំងអស់គ្នាទូបីអ្នកទាំងអស់គ្នាធ្វើបាបច្រើនតែព្រះអង្គបានលាងស្អាតហើយបើព្រះអង្គថាស្អាតគឺស្អាតបើព្រះអង្គថាសុចរិតគឺសុចរិតបើព្រះអង្គថាបរិសុទ្ធគឺបរិសុទ្ធសូមកុំជឿគំនិតខ្លួនឯងសូមជឿព្រះបន្ទូលនៃព្រះអង្គវិញនោះព្រះអង្គនឹងធ្វើការយ៉ាងអស្ចារ្យនៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នាជាមិនខានព្រះអង្គមានបន្ទូលបាបរបស់ឯងបានលាងស្អាតហើយអូអញ្ចឹងឯងព្រះអង្គបើអញ្ចឹងគឺយើងមានចិត្តដូចព្រះអង្គបាបរបស់ឯងបានលាងស្អាតហើយអូទេព្រះអង្គទូបង្គំមានបាបច្រើននេះគឺជាអ្នកដែលមានចិត្តខុសគ្នា
យើងមើលគ្រីស្មាស់ខាន់ថាថាឃើញលោកតាលោកយាយដើរតាមផ្លូវលោកយាយនិយាយថាបងថ្ងៃនេះយើងញ៉ាំ chicken soup ដែលបងចូលចិត្តពេលនោះតានិយាយថាយើងទៅញ៉ាំ steak ដែលអូនឯងចូលចិត្តវិញតាយាយឆ្លោះគ្នាបែបនេះគឺចិត្តខុសគ្នាបងបងឯងចូលចិត្ត chicken soup chicken soup ក៏បាន steak ក៏បានអើយខ្ញុំចង់ញ៉ាំ steak អត់ទេខ្ញុំចង់ញ៉ាំស៊ុបអត់ទេខ្ញុំចង់ញ៉ាំ steak អើយយាយឯងនេះបែបនេះចិត្តមិនត្រូវគ្នាមែនទេបើសិនជាតាថាចង់ហូប steak អញ្ចឹងហូប steak ទៅបើយាយថាចង់ញ៉ាំស៊ុបក៏ញ៉ាំស៊ុបទៅវាគ្រាន់បើជាងអត់ប៉ុន្តែយើងឃើញតាយាយឆ្លោះគ្នាមែនទេពូបុជាណហុកស៊ីសអោស៊ីសដោប្តីប្រពន្ធអាចឆ្លោះគ្នាអញ្ចឹងបានប៉ុន្តែជាមួយព្រះយេស៊ូវគុំឆ្លោះគ្នាបើព្រះយេស៊ូវថាសុចរិតអត់ទេខ្ញុំជាមនុស្សមានបាបគុំនិយាយអញ្ចឹងគុំនិយាយអញ្ចឹងឲ្យសោះស្ដាប់បានទេគឺព្រះអង្គជាអ្នករាប់យើងខ្ញុំថាសុចរិតព្រះអង្គមានបន្ទូលថាសុចរិតបើយើងជឿព្រះបន្ទូលនេះនោះចិត្តអ្នកទាំងអស់គ្នានឹងចិត្តព្រះយេស៊ូវបានរួមតែមួយនៅពេលនោះព្រះគុណនៃព្រះយេស៊ូវនឹងបានសន្ធិដ្ឋក្នុងជីវិតអ្នកទាំងអស់គ្នាធ្វើជីវិតយើងប្រកបដោយព្រះពរការពិតខ្ញុំមិនបានធ្វើអ្វីពូកែទេខ្ញុំគ្រាន់តែជឿព្រះបន្ទូលពីមុនខ្ញុំស្មានថាខ្ញុំជាមនុស្សមានបាបប៉ុន្តែគម្ពីរសរសេរថាបាបខ្ញុំបានលាងស្អាតហើយទើបខ្ញុំក៏ទទួលជឿថាបាបខ្ញុំលាងស្អាតហើយចាប់ពីពេលនោះចិត្តព្រះយេស៊ូវនឹងចិត្តខ្ញុំបានរួមតែមួយហើយទោះបីខ្ញុំទៅធ្វើអ្វីក៏ដោយឃើញព្រះយេស៊ូវតែងតែជួយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាក៏បានទទួលព្រះគុណបែបនេះគ្រប់គ្រប់គ្នាសូមឲ្យយុវជន IVS ទាំងអស់ដែលកំពុងតែស្ដាប់ព្រះបន្ទូលទាំងចំពោះលោកគ្រូអ្នកគ្រូទាំងចំពោះឪពុកម្ដាយសូមឲ្យមានព្រះគុណនៃព្រះអង្គនិងសូមឲ្យមានសេចក្តីជំនឿជឿលើព្រះបន្ទូលនេះសូមអធិដ្ឋានព្រះវរបិតាដ៏បរិសុទ្ធទ្រង់ធ្វើឲ្យកម្មវិធីរបស់យើងពិតជាលោយខ្លាំងណាស់អូព្រះគុណដល់ទ្រង់មានយុវជនជាច្រើនបានចូលរួមទាំងមានឪពុកម្ដាយនិងមានលោកគ្រូអ្នកគ្រូជាច្រើនបានចូលរួមយើងបើកកម្មវិធី Welcome នេះមានតន្ត្រីយើងអាចរៀបចំកម្មវិធីនេះជាមួយគ្នាពិតជាអូព្រះគុណណាស់ព្រះអង្គអើយស្ត្រីធ្វើកំផិតនៅយ៉ូហានជំពូក8នាងបានធ្វើបាបមែនតែព្រះយេស៊ូវបានសុគតតែព្រោះតែបាបរបស់នាងបាបរបស់នាងបានលាងស្អាតដូចហេមៈហើយបាបរបស់យើងខ្ញុំក៏ដូចគ្នាមិនមែនយើងខ្ញុំធ្វើអ្វីនោះទេគឺឈឺឆ្កាងបានលាងសម្អាតបាបយើងខ្ញុំហើយសូមព្រះអង្គឲ្យយើងខ្ញុំជឿព្រះបន្ទូលនេះសូមព្រះអង្គប្រទានព្រះពរជាច្រើនដល់យើងខ្ញុំអធិដ្ឋានដោយព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណច្រើនបាទសូមអរគុណទៅដល់លោកគ្រូដែលតែងតែដាំសេចក្តីសង្ឃឹមនិងចិត្តថ្មីជាច្រើននៅក្នុងចិត្តរបស់យើងខ្ញុំទាំងអស់គ្នាអញ្ចឹងពេលវេលានេះគឺជាពេលវេលាដែលអ្នកទាំងអស់គ្នាប្រជុំតាមក្រុមបាទអញ្ចឹងកាលណាយើងប្រជុំតាមក្រុមដូចម្សិលមិញដែរនៅពេលដែលយើងផ្ញើលីងតាមក្រុមតូចៗរបស់អ្នកទាំងអស់គ្នាគ្រាន់តែចុចជួញនៅក្នុងនោះទៅគឺយើងនឹងចូលទៅក្នុងក្រុមរបស់យើងតែម្ដងបាទអញ្ចឹងពេលនេះគឺយើងចាប់ផ្ដើមប្រជុំតាមក្រុមទាំងអស់គ្នាLimkana yes baratatu kabajo kuika